ខ្ញុំសូមបញ្ជាក់ថាក្នុងការនាំចូលសាសនាឥណ្ឌាចូលមកខ្មែរណាការសិក្សាស្រាវជ្រាវរបស់ខ្ញុំមិនសូវយកទំនៀមទម្លាប់បព្វធម៌របស់ឥណ្ឌាសូម្បីតែពិធីសាសនាសាសនាហ្នឹងមកមែនតែពិធីមិនមកផងអានេះវាអាចថាដូនតាយើងបិទឆ្មាក់ឬក៏មិនដែរគាត់ចង់និយាយថាគាត់មានហើយគាត់មានពិធីគាត់មានទំនៀមទម្លាប់ការគោរពហ្នឹងស្រដៀងគ្នាទៅហើយយើងក៏និយាយរឿងពុទ្ធសាសនាណាយើងនិយាយអំពីព្រហ្មញ្ញសាសនាសិនឥឡូវខ្ញុំសូមលើកអំពីព្រហ្មញ្ញសាសនាទៅខាងវងកញ្ចក់ទៅខាងព្រហ្មញ្ញសាសនាបន្តិចសិនដើម្បីឲ្យយើងកាន់យល់ថាតើតើខ្មែរយើងយកតែសាសនាហ្នឹងមកមិនយកពិធីតើកាលណាពាក្យថាយកពិធីគឺទំនៀមទម្លាប់បព្វធម៌ហ្នឹងមកទាំងស្រុងហ្នឹងហើយមកទាំងអស់ប៉ុន្តែខ្មែរយើងមិនយកទំនៀមទម្លាប់ទាំងអស់ហ្នឹងមកទេពិធីមកទេគឺគាត់យកតែអតិទេពនៅក្នុងសាសនាដើម្បីយកមកគោរពហេតុអីពីព្រោះខ្មែរយើងមានទាំងអស់នឹងហើយឥឡូវខ្ញុំលើកផោះតាំងពួកបងប្អូនឧទាហរណ៍អតិទេពប្រាទិតគេហៅអតិទេពនៃពន្លឺណាអតិទេពប្រច័ន្ទគឺអតិទេពនៃភាពត្រជាក់ត្រជុំអតិទេពព្រះវរុណគឺភ្លៀងអតិទេពព្រះឥន្ទគឺអតិទេពផ្គររន្ទះអតិទេពព្រះយមឬក៏ព្រះកាលគឺអតិទេពនៃសេចក្តីស្លាប់អតិទេពរហូគឺជាអតិទេពនៃភាពអាប់អួរនិងឧបសគ្គដូចជាពពកអតិទេពពពកយើងមានប្រច័ណ្ឌយើងមានភ្លៀងយើងមានព្រះម៉ែធរណីយើងមានដីព្រះម៉ែកង្គីយើងមានទឹកព្រះម៉ែអីទៀតភ្នំចែកដីអីអីយើងមានការគោរពបូជារួចទៅហើយចង់គាត់ថាយើងវាអត់មានអីបូបាច់រចនាអីណាព្រះតិតទៅជាព្រះសូរិយៈទេពព្រះសូរិយៈទេពកើតពីព្រះសិវៈយើងអត់មានការរៀបរាប់ពីពរណីអញ្ចឹងទេប៉ុន្តែឥណ្ឌាវាមានដោយសារតែជារដ្ឋជានគរដែលកើតមុនយូរហើយអញ្ចឹងទៅការគោរពទាំងអស់ហ្នឹងយើងសួរតាខ្មែរយើងគោរពព្រះតិតទេគោរពពីដើមគោរពប្រទេសបាញ់ទេគោរពគោរពពពកភ្លៀងគោរពព្រះភ្លៀងគោរពព្រះទឹកគោរពព្រះដីគោរពអីទាំងអស់ធម្មជាតិជុំវិញដូចគ្នាបែបបាត់ថាតើខ្មែរយើងគោរពហើយគាត់មានពិធីកិច្ចរបៀបរបស់គាត់អត់ប្រកាសណាស់គឺមានលំអលហើយដែលយកសាសនាមកនោះគាត់តែវិចិត្រលំអឲ្យទៅមានទម្រង់បែបបទតែប៉ុណ្្នឹងទេហើយនឹងមានការនាំចូលកម្ចីភាសានិងអក្សរសាស្ត្រមួយចំនួនដែលយើងអាប់ដេតកែប្រែខ្លួនឯងទៀតបាទអញ្ចឹងឥឡូវយើងមើលពីព្រហ្មញ្ញសាសនាវិញព្រហ្មញ្ញសាសនានៅឥណ្ឌាបើជាទូទៅលោកគ្រូបានរៀនក៏ដូចក្នុងពុទ្ធសាសនាបានរៀបរាប់វាភ្ជាប់ហើយដោយសារតែពុទ្ធកើតក្នុងសម័យព្រហ្មញ្ញសាសនាឬសម័យព្រំឬក៏សម័យដែលសាសនាឥណ្ឌាមានច្រើនអញ្ចឹងកាលណានិយាយពុទ្ធគឺយើងឃើញព្រហ្មញ្ញក្នុងនោះហើយព្រហ្មញ្ញសាសនាណាយើងមិននិយាយឃើញប្រព្រំទេណាប្រព្រំគឺឃើញដែរតែគឺទំនៀមទម្លាប់ប្រពៃណីវប្បធម៌ឥណ្ឌានៅក្នុងសាសនានឹងគឺវាមាននៅក្នុងនោះហើយក៏ប៉ុន្តែខ្មែរយើងក៏យកតែទម្រង់អតិទេពយកមកគោរពឯងហើយពិធីកិច្ចខ្មែរយើងវាមានឥឡូវឧទាហរណ៍ថាឥណ្ឌាគេគោរពបូជាភ្លើងដាច់ខាតគឺគោរពបូជាភ្លើងគឺច្រើនសួរតាខ្មែរយើងមានណាគោរពបូជាភ្លើងអត់អត់ទេអាចដុតអាចដុតអាចដុតភ្លើងអាចដុតភ្លើងកុំឲ្យអាលុតអីអញ្ចឹងណាអាហ្នឹងឃើញខ្មែរយើងអត់ទេមានបាយសីមានបាយសីមានអីអញ្ចឹងទៅអាសនៈអីអញ្ចឹងសួរឥណ្ឌាមានអត់ឃើញទេអានឹងគឺថាបែបបត់លំនាំនៃពិធីឬក៏ទំនៀមទម្លាប់ខ្មែរយើងមានរបស់យើងហើយហើយឥណ្ឌាមានរបស់គាត់តែយើងអត់យកមកទេអានឹងគឺពាក់ព័ន្ធជាមួយនឹងយើងយកតែអតិទេពមកគោរពហើយនឹងរឿងអប់រំនៅក្នុងលទ្ធិសាសនាហ្នឹង
ឧទាហរណ៍ Hindu និយាយអំពីរឿងកូសមុទ្រទឹកដោះដូនតាយើងគាត់ឃើញរឿងកូសមុទ្រទឹកដោះជាគតិអប់រំដ៏វិចិត្រដ៏ល្អអស្ចារ្យពាក់ព័ន្ធជាមួយនឹងផ្នែកសង្គ្រាមពាក់ព័ន្ធជាមួយនឹងផ្នែកការសាមគ្គីដឹកនាំនគរនៅក្នុងរឿងភារតៈឬក៏នៅក្នុងរាមកេរ្តិ៍គឺជារឿងមួយដែលប្រកបទៅដោយគតិក្នុងការដឹកនាំសង្គ្រាមហើយបង្ក្រាបសង្គ្រាមបញ្ចប់សង្គ្រាមពិធីចងសម្ព័ន្ធមិត្តពិធីស្អីស្អីកលសាសបាយសាសអីទាំងអស់ហ្នឹងគឺដូនតាយើងគាត់រៀនយកអាហ្នឹងមកអនុវត្តគាត់យកទស្សនវិជ្ជាមកអនុវត្តដូចយើងរៀនពីសូក្រាតអញ្ចឹងយើងទូយកតែទស្សនៈហ្នឹងឯងបាទយកតែទស្សនៈឲ្យសូក្រាតហ្នឹងគាត់មកជាអតិពលសូក្រាតមានស្លៀកពាក់ដូចយើងណាហើយយើងមានស្លៀកពាក់ដូចសូក្រាតអីហ្នឹងឃើញទេក្រិចអីហ្នឹងណាមានអារីស្តូតសូក្រាតអីទាំងអស់ហ្នឹងឬក៏អ្នកប្រាជ្ញក្រោយក្រោយសួរថាយើងបានយកទំនៀមទម្លាប់ឬក៏ពិធីរបស់ពួកអ្នកប្រាជ្ញទាំងអស់ហ្នឹងអត់យកទស្សនៈអត់ទេយកតែទស្សនៈហើយនឹងអតិទេពនៅក្នុងសាសនាដែលយកមកគោរពអានេះហើយគឺជាភាពអត់ខ្ចោះរបស់យើងខ្ញុំចង់បង្ហាញថាខ្មែរយើងគាត់មានអរិយធម៌វប្បធម៌ខ្លួនឯងទៅហើយអាទិតជំនឿទាំងអស់ហ្នឹងគាត់មានខ្លួនឯងទៅហើយបាទអញ្ចឹងលោកគ្រូសាក់សម័យតិចបើដូចជានៅកោក្តីនៅប្រាសាទយើងឯភ្នំនេះក៏យើងមានកន្លែងគោសមុទ្រទឹកដោះបាទអញ្ចឹងតើវាអាចទៅជាកន្លែងនឹងទេដែលថា Hindu ឬក៏ពាក់ព័ន្ធជាមួយនឹងដែលគាត់ថាជាអ្នកសាងអង្គរដែលគាត់ភ្ជាប់ឈ្មោះហ្នឹងឲ្យបាទបាទជារឿងនៅក្នុងព្រហ្មញ្ញសាសនាដែលខ្មែរយើងមានគំនិតអាចថាយើងមានគំនិតថាម្ចាស់ដើមចោលមកសៀតទៅទៀតខ្ញុំហ៊ានសូមនិយាយអាក្រក់ភាសាស្ដាប់អាក្រក់អញ្ចឹងបន្តិចចុះពីព្រោះហេតុអីយើងសារទៅមើលឥណ្ឌាមើលតាមានរូបហ្នឹងអត់មានអីហិរញ្ញកាសពុដែលព្រះវិស្ណុប្រែកាឡាទៅជាអវតារនរសិង្ហហិរញ្ញកាសពុបានអត់មានអត់មានកោសមុទ្រទឹកដោះដែរអត់តបតសម័យក្រោយមកថតរឿងថតអីនេះហើយតើគាត់មានអតិទេពព្រះសិវៈមានអីអីហ្នឹងគាត់មានចម្លាក់ដ៏អត់ខ្ចោះអត់អត់មានដល់ហើយសំបីតាក៏រូបសេវលឹងនេះក្រុមសេវលឹងក៏ឥណ្ឌាធ្វើមិនដល់ខ្មែរដែរមានថាយើងនេះគឺចេះកែឆ្នៃធ្វើឲ្យអត់ខ្ចោះតែម្ដងហើយធ្វើថាមុំម្ចាស់ដើមគួរតែតាមពិតម្ចាស់ដើមមោទនភាពតែបើសិក្សាមែនទែនមោទនភាពឯងម្ចាស់ដើមគួរឲ្យខ្មាស់វិញទេបាទព្រោះថាមានជនជាតិមួយនគរមួយដែលមានអរិយធម៌វប្បធម៌ខ្លួនឯងឥឡូវយើងសារអញ្ចឹងវិញយើងប្រធានបတ်យើងនិយាយអំពីគាត់បាននិយាយថាអង្គវត្តនឹងសាងសង់ដោយស្ដេចតាមីលឬក៏ជនជាតិឥណ្ឌាយើងកំតន់បដិសេធអីពីព្រោះយើងឃើញថានៅក្នុងប្រទេសឬក៏តំបន់របស់គាត់តំបន់មហាចក្រចូឡាអតីតកាលហ្នឹងឬក៏តំបន់ពួកតាមីលជនជាតិឥណ្ឌាបច្ចុប្បន្នហ្នឹងឥណ្ឌាភាគត្បូងហ្នឹងតើគាត់មានសំណង់ស្ថាបត្យកម្មអត់ខ្ញុំស្រាវជ្រាវឃើញថាមានហើយមានសម្បូរបែបជាងតំបន់ផ្សេងផ្សេងនៅក្នុងឥណ្ឌាបាទអញ្ចឹងមានន័យថាអញ្ចឹងមានន័យថាគាត់មានសមត្ថភាពផ្នែកស្ថាបត្យកម្មទៅហើយយើងអត់ហ៊ានបដិសេធថាយ៉ាងម៉េចទេប៉ុន្តែយើងសារថយទៅក្នុងប្រវត្តិសាស្ត្រវិញពុកម៉ែបងប្អូនតើខ្មែរយើងចាប់ផ្ដើមចេះកសាងស្ថាបត្យកម្មប្រាសាទនៅឆ្នាំណាហើយចាប់ផ្ដើមពីពេលណាបាទតាមការសិក្សាស្រាវជ្រាវរបស់ខ្ញុំបាទខ្មែរយើងចេះស្ថាបត្យកម្មប្រាសាទតាំងអំពីឆ្នាំ500ជាងឆ្នាំមុនគ្រិស្តសករាជអញ្ចឹងបានន័យថាតាំងអំពីសម័យខមបាទតាំងពីសម័យអង្គវត្តនេះមិនមែនជាប្រជាខ្មែរអ្នកកសាងទេហ្នឹងឬក៏ទជនជាតិខ្មែរអ្នកកសាងទេតែគឺជារបស់តាមីលឬក៏ប្រជាតាមីលជាអ្នកកសាងអញ្ចឹងពុកម៉ែបងប្អូនចារអារម្មណ៍ថាអីមិនដែលឮសោះជាតាមីលហ្នឹងហើយតាមីលអញ្ចឹងទៅខ្ញុំសូមលើក
តាមីលនេះបច្ចុប្បន្នគឺជារដ្ឋមួយនៅភាគខាងត្បូងនៃឥណ្ឌាមានតែជាប់សមុទ្រឬក៏ជាប់ជាមួយនឹងស្រីលង្កានៅស្រីលង្កាអញ្ចឹងរដ្ឋហ្នឹងយើងនិយាយអំពីសម័យដើមវិញពួកតាមីលនេះគឺជាជនជាតិឥណ្ឌាដើមដែលមានអរិយធម៌វប្បធម៌ខ្ពង់ខ្ពស់ជាងគេក្នុងចំណោមនៃរដ្ឋឬនគរក្នុងសម័យអតីតកាលណាឧទាហរណ៍ថាសម័យបុរាណសម័យព្រះពុទ្ធមាន7នគរនិង1នគរ1តំបន់ទេហៅ8តំបន់ឬ8នគរបាទលុះមកសតវត្សទី12មានន័យថាសម័យព្រះពុទ្ធសតវត្សទី6មុនគ្រិស្តសករាជដល់ពេលមកសតវត្សទី12នៃគ្រិស្តសករាជឬក្រោយគ្រិស្តសករាជហ្នឹងរដ្ឋឥណ្ឌានៅក្នុងសម័យកាលនោះគឺបែងចែកគេថាកាត់ជានគរផ្សេងផ្សេងដល់ទៅ40ឬក្រុមយើងសូមពុកម៉ែបងប្អូនបងប្អូននិយមតាមដានជាមួយនឹង Channel Real Daily ក៏ដូចជា Channel របស់លោកគ្រូបរិជ្ជក្រុងតោមរៈបងប្អូនថ្ងៃនេះយើងវិលត្រឡប់ផ្សាយជាថ្មីជាមួយនឹងប្រធានបទថ្មីប្រធានបទថ្ងៃនេះគឺទាក់ទងជាមួយនឹងរឿងការអញ្ជើញមករបស់សាស្ត្រាចារ្យសាគរុដែលជាជំនឿចិត្តឥណ្ឌាអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំនឹងទៅបង្ហាញបងប្អូនអរគ្នាថាតើសាស្ត្រាចារ្យសាគរុនឹងគិតជានរណាហើយគោលបំណងនៃគាត់មកនៅក្នុងស្រុកខ្មែរដើម្បីអ្វីហើយគាត់មានរឿងពាក់ព័ន្ធអ្វីខ្លះដែលគាត់ធ្លាប់បាននិយាយអំពីប្រាសាទអង្គរវត្តជាមួយនឹងឥណ្ឌាព្រោះនៅក្នុងវីដេអូនេះគឺមានសារៈសំខាន់ខ្លាំងណាស់បងប្អូនហើយអ្វីដែលសំខាន់មួយទៀតគឺភ្ជាប់គ្នាជាមួយនឹងរឿងដែលគាត់បាននិយាយទៅទៅជាមួយប្រាសាទអង្គរវត្តដោយភ្ជាប់ជាមួយនឹងខាងតាមីលអញ្ចឹងឥណ្ឌាយីបាទបាទតាមីលដែលជារដ្ឋមួយរបស់ឥណ្ឌាអញ្ចឹងគាត់បាននិយាយរឿងខ្លះៗដែលជារឿងនោះគឺគួរឲ្យចាប់អារម្មណ៍ខ្លាំងមែនទែនខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នាប្រហែលជាធ្លាប់ឮក៏ប៉ុន្តែមិនបានជាដឹងច្បាស់ហើយខ្ញុំមិនដឹងតបបិសោតខ្ញុំផ្ទាល់លោកគ្រូខ្ញុំអត់ដែលឮសោះហ្មងអារឿងដែលថាមិនដែលគាត់និយាយពីប្រាសាទអង្គរវត្តណាហើយពេលដែលគាត់និយាយនេះគឺសតែជារឿងប្លែកហើយគឺរឿងថ្មីសម្រាប់ខ្ញុំដែរយើងចង់គាស់បាទហើយខ្ញុំគិតថាវាជារឿងមួយដែលបងប្អូនគួរតែដឹងក្នុងវីដេអូមួយនេះខ្ញុំនឹងទៅសួរលោកគ្រូឲ្យលម្អិតតទៅជាមួយនឹងតមីលដែលជារដ្ឋមួយរបស់ឥណ្ឌាហើយក៏ទៅដឹងច្បាស់ខ្លះតទៅជាមួយនឹងសាស្ត្រាចារ្យសាគ្រូផងដែរព្រោះដោយសារតែយើងអមភ្ជាប់គ្នាជាមួយនឹងរឿងដែលការអញ្ជើញរបស់គាត់ជាមួយនឹងគណៈបតិភូប្រហែលជា130នាក់មកសាន់កោអញ្ចឹងណាគ្រូបាទបាទពួកខ្ញុំបានឃើញនឹងគឺមានការបង្ហោះនៅលើ page របស់ក្រសួងទេសចរគាត់បានបង្ហោះថាតទៅជាមួយនឹងព្រឹត្តិការណ៍នៅថ្ងៃទី27រងថ្ងៃទី29បាទគឺបាទថ្ងៃទី27ហ្នឹងគឺមានព្រឹត្តិការសមាធិរបស់សាស្ត្រាចារ្យសាគរុខ្ញុំក៏អត់ដែលបានស្គាល់ទេមែនទែនទៅខ្ញុំអត់ដែលស្គាល់សាគរុទេបាទប៉ុន្តែនៅក្នុងវីដេអូនេះអ្វីដែលយើងផ្ដោតសំខាន់ហ្នឹងគឺយើងចង់ដឹងថាតើសាគរុគឺជានរណាហើយតកតជាមួយនឹងមានប្រវត្តិបែបណាជាមួយនឹងសុខខ្មែរបាទលោកគ្រូឥឡូវយើងងាកមកខាងប្រធានបទយើងត្រង់កន្លែងរឿងដែលថាចេះខ្ញុំធ្លាប់ឮគេថានៅក្នុង page នៅក្នុង Facebook អូនclip មួយណាគ្រូបាទ clip មួយនៅក្នុង YouTube ហ្នឹងគាត់បានបង្ហោះថាសាគរុគាត់បាននិយាយថាប្រាសាទអង្គរវត្តរបស់យើងនេះគឺត្រូវបានសាងសង់ដោយតាមីលឃីងបាទមានតែស្ដេចតាមីលស្ដេចតាមីលបាទហើយតាមីលហ្នឹងគឺខ្ញុំមិនទាន់ដឹងទេថាតើស្ដេចតាមីលហ្នឹងយ៉ាងម៉េចហើយ
តាមានឹងយ៉ាងម៉េចដែរលោកគ្រូឥឡូវយើងផ្ដើមចេះវិញដែរចង់ដឹងថាតើការលើកឡើងរបស់គាត់នឹងយ៉ាងម៉េចដែរលោកគ្រូតែថាស្ដេចតាមីលនឹងគាត់គឺជាអ្នកសាងសង់នៅប្រាសាទអង្គរវត្តរបស់យើងបច្ចុប្បន្ននេះលោកគ្រូបាទលោកគ្រូចែកបាទបាទអរគុណច្រើនលោកគ្រូសម្រាប់សំណួរនិងវិធានបទដ៏ល្អហើយគួរចាប់អារម្មណ៍បំផុតសម្រាប់ខ្ញុំក្នុងនាមជាអ្នកស្រាវជ្រាវបាទជាបឋមសូមនមស្ការគុណចាស់គ្រប់ព្រះអង្គក៏ដូចជាគោរពជ្រាបសួរពុកម៉ែបងប្អូនសាជាថ្មីម្ដងទៀតហើយជ្រាបសួរលោកគ្រូម្ដងទៀតអឹមមែនតើទៅយើងឃើញឯកសារខ្លីវីដេអូរបស់គាត់ដែលមាននិយាយតែយើងមិនដឹងថាគាត់យកតាមណាប៉ុន្តែបើនិយាយទៅគាត់គឺជាសាស្ត្រាចារ្យគាត់ជាអ្នកសិក្សារៀនសូត្រមួយរូបហើយក៏ជាអាចារ្យយូគីជាអ្នកទស្សនវិទូឬទស្សនវិជ្ជាបាទហ្នឹងហើយហើយគាត់គឺជា founder របស់ Isa Foundation អញ្ចឹងទៅក៏គាត់មិនងាយនិយាយផ្ដេសផ្ដាសដែរនៅតាមអវ័យបើសិនជាកម្រិតវប្បធម៌នៃការសិក្សាណាបាទបាទបាទជាដំបូងយើងត្រូវផ្សារភ្ជាប់ឬក៏យើងថាថយក្រោយទៅវិញសិនតែឥឡូវយើងនិយាយខ្ញុំសូមលើកវិចារនិយាយពីភាពល្បីល្បាញរបស់អង្គរវត្តវិញអូខេយើងគាត់ទៅនឹងតិចសិនណាអង្គរវត្តមែនតើទៅជាវត្ថុអច្ឆរិយៈអច្ឆរិយៈវត្ថុនៅលើពិភពលោកជាសំណង់ហិណ្ឌូសាសនាដ៏ធំជាងគេលើពិភពលោកសូម្បីតែម្ចាស់ដើមនៃសាសនាឥណ្ឌានេះជាដើមនេះมันមានប្រាសាទដ៏ធំមហិមាស្កំស្កៃដូចជាអង្គរវត្តរបស់ខ្មែរដែរអាហ្នឹងយើងនិយាយពីភាពអស្ចារ្យហើយពាក្យថាអង្គរវត្តជាអច្ឆរិយៈហ្នឹងដោយសារអីពាក្យថាអច្ឆរិយៈវាតម្លៃយើងវាយតម្លៃទៅលើ3អាហ្នឹងសម្រាប់បុព្វកាលណាខ្ញុំអត់បានដឹងពីគោលការណ៍វាតម្លៃរបស់ UNESCO យ៉ាងម៉េចទេប៉ុន្តែបើយើងនិយាយពីវាតម្លៃភាពអច្ឆរិយៈហ្នឹងគឺអត្ថរូបអត្ថរោអត្ថន័យមានន័យថាមានរូបដ៏ស្អាតល្អវិចិត្រណៃណងតែម្ដងគឺឥតខ្ចោះហើយគ្រប់ចំណុចឥតខ្ចោះហើយមានអត្ថន័យដ៏មហិមាមិនអាចនឹងពិពណ៌នាបានអត្ថន័យគ្រប់ជ្រុងបាទគ្រប់ជ្រុងជ្រោយទាំងអស់ចង់កណិតក៏មានចង់រូបវិទ្យាក៏មានចង់ជីវៈក៏មានចង់គីមីក៏មានចង់ប្រវត្តិសាស្ត្រក៏មានចង់ជំនឿក៏មានចង់វិទ្យាសាស្ត្រចង់អីគឺថាមានអស់ហើយអត្ថរោអត្ថរោមានន័យថាមានរស់ដែលថាយើងបរិភោគហើយមិនចេះចំណាយបរិភោគមិនចេះអស់ឬក៏ថាយើងមិនអាចនឹងសិក្សារៀនសូត្ររិញស្គួតទេអង្គរវត្តមួយហើយមានរឿងផ្លាច់ផ្លាច់ឲ្យទៅដាក់ចិត្តសិក្សារៀនសូត្រគឺថាស្រាវជ្រាវពីអង្គរវត្តនេះគឺថាមហិមាមិនអាចសិក្សាអស់គឺថារិញមិនចេះរិញស្គួតអាហ្នឹងជាអត្ថរស់ដ៏មហិមាអញ្ចឹងបាទបាទជញ្ជាំងតាមជញ្ជាំង6បាទគុណ1ឬក៏តតងអីរយទាំងជំនឿទាំងសិល្បៈទាំងចម្លាក់ទាំងសំណេរទាំងសង្គ្រាមទាំងអីក្នុងបាច់បញ្ចូលគ្នាហាក់ដូចជាយករឿងរ៉ាវនៅក្នុងពិភពលោកទាំងមូលបញ្ចូលក្នុងប្រាសាទនឹងមួយដ៏អស្ចារ្យអញ្ចឹងបាទអឺម្លោះហើយយើងគិតថាអង្គរវត្តគឺជាអច្ឆរិយវត្ថុជារបស់ដែលល្បីបំផុតហើយយើងតែងតែភ្ជាប់មើលព្រឹត្តិការណ៍មនុស្សយើងចូលចិត្តភ្ជាប់ជាមួយនឹងរបស់ល្បីណាបាទឲ្យតែបុគ្គលណាល្បីភ្ជាប់សំបីតែខ្វាន់ណាបានជួបខ្ញុំបានជួបគាត់គាត់អ្នកស្រុកខ្ញុំគាត់អ្នកភូមិខ្ញុំខ្ញុំធ្លាប់ញ៉ាំបាយមួយគាត់ណាបើថាអ្នកល្បីណាបាទបាទហ្នឹងហើយថាសំបីតែគាត់មើលខ្ញុំគាត់ដើរមកកាត់ខ្ញុំអូគាត់មើលខ្ញុំថាភ្ជាប់គ្នាណាហ្នឹងគេថាឲ្យតែអ្នកល្បីអញ្ចឹងកុំវត្តគឺគេភ្ជាប់ច្រើនហើយជាពិសេសអង្គរវត្តនេះគឺធ្វើឲ្យជនជាតិឥណ្ឌាទាំងអស់ដែលមកកម្ពុជាគឺគាត់មានមោទនភាពបំផុតពីព្រោះថាជាកញ្ចក់ឆ្លុះរបស់អរិយធម៌ឥណ្ឌាថាអាហ្នឹងគឺជាព្រហ្មញ្ញសាសនាឬក៏ជាហិណ្ឌូសាសនារបស់ឥណ្ឌាហើយរហូតដល់តែមានឯកសារដែលសេដែលថា
អឺខ្មែរនឹងចម្លងអរិយធម៌វប្បធម៌បណ្ឌាធ្វើឲ្យគេមោមោទនភាពថាអរិយធម៌វប្បធម៌គឺអស្ចារ្យពួកពូនចិត្តអ្នកចិត្តខាងយើងគាត់ថាអញ្ចឹងដែរអ្នកចិត្តខាងបើការដែលខ្ញុំទៅទស្សនកិច្ចសិក្សានៅប្រាសាទអឺភ្នំរូងភ្នំរូងប្រាសាទភ្នំរូងហ្នឹងហើយគេថាចម្លាក់អីទាំងអស់ហ្នឹងគឺមកពីឥណ្ឌាបាទបាទអាហ្នឹងហ្នឹងខ្ញុំជួយបកប្រែហ្នឹងជួយកម្មសិក្សាហ្នឹងហ្នឹងហើយចាំខ្ញុំគាស់ទាំងអស់ហ្នឹងថាតើបោះឥណ្ឌាឬបោះខ្មែរណាអឺអញ្ចឹងទៅមនុស្សយើងគឺឥណ្ឌានិយាយមែនតើជនជាតិឥណ្ឌាគឺមកប្រទេសខ្មែរគឺមោទនភាពគាត់មានមោទនភាពវាហាក់ដូចជាយើងសាក់សិង្ហសក្តិប្រសិនបើយើងទៅប្រទេសណាមួយផ្សេងទៀតហើយឃើញគេយករបស់របរយើងទៅផ្សព្វផ្សាយលក់ដូរឬក៏គោរពឲ្យតម្លៃគឺយើងមោទនភាពអាហ្នឹងគឺជាតម្លៃដែលឥណ្ឌាគេមានចំពោះប្រាសាទអង្គរវត្តឬក៏ប្រាសាទសំណង់បុរាណមួយចំនួនទៀតអញ្ចឹងទៅឥឡូវយើងនិយាយអំពីតំណាក់តំណងថយក្រោយទៅវិញពុកម៉ែបងប្អូននៅក្នុងឯកសាររបស់លោកគ្រូសាគរូសាគរូហ្នឹងគឺគាត់មានដីសម្ដីខ្លះដែលនិយាយថាអង្គរវត្តនេះមិនមែនជាព្រះរាជាខ្មែរអ្នកកសាងទេហ្នឹងហើយឬក៏តជននិតខ្មែរអ្នកកសាងទេតែគឺជារបស់តមីលឬក៏ព្រះរាជាតមីលជាអ្នកកសាងអញ្ចឹងពុកម៉ែបងប្អូនចារអារម្មណ៍ថាអីមិនដែលឮសោះតមីលហ្នឹងហើយតមីលតមីលអញ្ចឹងទៅខ្ញុំសូមលើកតមីលនេះបច្ចុប្បន្នគឺជារដ្ឋមួយនៅភាគខាងត្បូងនៃឥណ្ឌាមានតែជាប់សមុទ្រឬក៏ជាប់ជាមួយនឹងស្រីលង្កានៅស្រីលង្កាអញ្ចឹងរដ្ឋហ្នឹងយើងនិយាយអំពីសម័យដើមវិញពួកតមីលនេះគឺជាជនជាតិឥណ្ឌាដើមដែលមានអរិយធម៌វប្បធម៌ខ្ពង់ខ្ពស់ជាងគេក្នុងចំណោមនៃរដ្ឋនគរក្នុងសម័យអតីតកាលណាឧទាហរណ៍ថាសម័យបុរាណសម័យព្រះពុទ្ធមាន7នគរនិង1នគរមួយតំបន់ទៀតហៅ8តំបន់ឬ8នគរបាទលុះមកសតវត្សទី12មានន័យថាសម័យព្រះពុទ្ធសតវត្សទី6មុនគ្រិស្តសករាជដល់ពេលមកសតវត្សទី12នៃគ្រិស្តសករាជឬក្រោយគ្រិស្តសករាជហ្នឹងរដ្ឋឥណ្ឌានៅក្នុងសម័យកាលនោះគឺបែងចែកគេថាកាត់ជានគរផ្សេងផ្សេងដល់ទៅ40ឬក៏70 40ឯកសារខ្លះ40ជាងឯកសារខ្លះ40ឯកសារខ្លះទៅ70 40នគរនិយាយថា70 40នគរនៅក្នុងនោះមានរដ្ឋមួយហ្នឹងគឺជារដ្ឋដ៏រុងរឿងអស្ចារ្យជាងគេមានអរិយធម៌វប្បធម៌ហ្នឹងដ៏ខ្លាំងក្លាហើយមានចាស់ទៅប៉ុណ្ណឹងគឺគេហៅថាមហាចក្រចូឡាហើយមហាចក្រចូឡានេះគឺសម័យសតវត្សទី12ព្រះបរមគ្រូតោមរៈដែលជាព្រះរាជគ្រូរបស់បកូនណាចៃមន្តទី7លោកធ្លាប់ទៅនឹងហ្នឹងហើយលោកធ្លាប់ទៅនឹងមិនមែនធ្លាប់ដោយសារអីដោយសារកិច្ចអំពីដៃវៀតចាប់ហ្នឹងហើយគេចាប់គេចង់ចាប់លោកគ្រូឲ្យធ្វើជាគេថាមែនទេថាចងដល់យកស្រីស្អាតចងណាដែលអ្នកបកែអ្នកខ្លាំងអញ្ចឹងណាហ្នឹងហើយដល់ពេលគាត់អត់ព្រមអញ្ចឹងទៅក៏រត់ជាលះខ្លួនដល់នគរជឿដល់អីហើយដល់ជឿហ្នឹងឥណ្ឌូនេស៊ីណាអញ្ចឹងគាត់ថាអ្វីដែលខ្ញុំនិយាយហ្នឹងគឺខ្ញុំសារថយក្រោយទាំងអស់ហើយដល់ពេលហ្នឹងគាត់ទៅដល់ជាប់នៅតំបន់គេហៅថាមហាចក្រចូឡាហ្នឹងដូចជារាជាធិរាជចូឡាទី2ក្នុងសម័យហ្នឹងណាវាស្ដេចគេឈ្មោះរាជាធិរាជចូឡាទី2នៅហ្នឹងទៅលោកបានធ្លាប់ទៅទេវករីទៅតំបន់ផ្សេងផ្សេងទៀតចឹងហើយបានជាលោកមានចំណេះដឹងរឿងសង្គ្រាមឬក៏អរិយធម៌វប្បធម៌សេដ្ឋកិច្ចស្អីស្អីនឹងដែលនាំសមត្ថភាពដ៏អស្ចារ្យហ្នឹងលោកប៉ុន្តែរឿងនេះ
ពាក់ព័ន្ធនឹងកវត្តគឺរាជមុនបកូនអាចិមន្តទី7គឺព្រះបាទសូរ្យវរ្ម័នទី2បាទក្នុងឯកសារមួយចំនួនក៏ដូចជាការស្រាវជ្រាវបកូនណាក៏ធ្លាប់ទៅតំបន់នឹងដែរចូឡាហ្នឹងសូមបញ្ជាក់អញ្ចេះថាជនជាតិតមីលហ្នឹងគឺពួកមហាចក្រចូឡាក្នុងសតវត្សទី12ជានគរដ៏ខ្លាំងក្លាមួយប៉ុន្តែបច្ចុប្បន្ននេះគឺ340រដ្ឋហ្នឹង340នគរហ្នឹងបានក្លាយជាឥណ្ឌាតែមួយហើយបាទជាឥណ្ឌាតែមួយហើយអញ្ចឹងជនជាតិតមីលហ្នឹងគឺវាដែនដីហ្នឹងនៅឥណ្ឌាភាគខាងត្បូងហ្នឹងវាជាប់ជាមួយនឹងស្រីលង្កាហើយខ្មែរយើងក៏មានជាប់ពាក្យជេរគ្នាអាត្មិលអត់សាសនាដែរអាត្មិលអត់សាសនាអាត្មិលអត់សាសនាហ្នឹងគឺមកពីអាតមីលៈហ្នឹងតមីលតមីលអាណាក់ពួកតមីលអាតមីលអាពួកតមីលតមីលហ្នឹងមិនអញ្ចឹងបាទដោយសារតែក្នុងសម័យដែលស្រីលង្កាក៏រីកចម្រើនពុទ្ធសាសនាខ្លាំងពួកតមីលហ្នឹងវាយចូលស្រីលង្កាវាយកំទេចពុទ្ធសាសនាតែម្ដងដោយសារពួកគាត់ហិណ្ឌូត្រូវហ្នឹងហើយអញ្ចឹងមិនមែនពួកគាត់អត់មានអរិយធម៌បន្តទេប៉ុន្តែបើសិននៅក្នុងរឿងហ្នឹងគឺជនជាតិហ្នឹងគឺខ្មៅសក់រួញរួញហើយមានមៀតធំធំដាំងដាំងរះក្រក់ក្រក់ដែរណាហើយកម្លាំងខ្លាំងធ្វើសង្គ្រាមណាដល់អញ្ចឹងទៅគេវាជាប់អាដោយសារឯកសារក្នុងពុទ្ធសាសនាដែលមានរៀបរាប់មកក៏នាំគ្នាដែលយើងសិក្សាក្នុងប្រព័ន្ធរដ្ឋយើងទាំងអស់គ្នាមិនប្រព័ន្ធរាជការប៉ុន្តែចង់និយាយថាវិជ្ជាអត្តពលក្នុងសង្គមខ្មែរយើងដែលរៀនទៅជេពួកគ្នាជេគ្នាតែណាអត់ចេះដឹងបននឹងបាក់ជាអត្តមលសាសនាគឺជេរលំនាំជនជាតិនឹងដែលវាយពុទ្ធសាសនាដែលវាយពុទ្ធសាសនាគេហៅអត្តមិលអត្តមិលអត្តមលពអត្តមលអញ្ចឹងបានថាគាត់វាយបរហាពុទ្ធសាសនានឹងវាយបរហាពុទ្ធសាសនាតាមពិតមិនមែនថាវាយបរហាពុទ្ធសាសនាវាយបៀបនគរនគរវាយគ្នានឹងឯងគាត់ថានគរមួយពុទ្ធសាសនានគរមួយហិណ្ឌូអញ្ចឹងណាដល់អញ្ចឹងគេថាជេនោមវាជាប់ជេពាក្យជេអាត្មិលសាសនាអញ្ចឹងទៅអញ្ចឹងមិនថាជេគឺអាត្មិលហ្នឹងអាត្មិលហ្នឹងអាត្មិលជេពីលង្កាជេពីអីហ្នឹងដែលយើងហើយកាលពីសតវត្សទី12ហ្នឹងមហាចក្រចូឡាហ្នឹងគឺគាត់វាយគ្រប់គ្រងបរិយដែនដីរបស់គាត់នៅលើដែនដីអាស៊ីឥណ្ឌាភាគខាងត្បូងហ្នឹងហើយគាត់វាយចូលស្រីលង្កាហើយគាត់វាយចូលមកនគរជ្វាគាត់វាយនគរជ្វាហើយបើសិនជានៅខាងហ្នឹងមិនមានការប្រែប្រួលទេច្បាស់ណាស់គឺគាត់នឹងវាយចូលមកដែនដីអាស៊ីអាគ្នេយ៍ភាគខាងកូទៀតក៏ប៉ុន្តែនៅក្នុងកាលនោះវាមាននគរច្រើនអញ្ចឹងវាមានម្ដងឡើងម្ដងចុះម្ដងឡើងម្ដងចុះយ៉ាងហ្នឹងដល់ពេលគាត់កំពុងខ្លាំងក៏ស្រាប់តែមានអារដ្ឋផ្សេងផ្សេងនគរផ្សេងផ្សេងឡើងខ្លាំងទៅក៏វាយបង្ក្រាបគ្នាទៅវិញទៅមកងាយស្រួលឯងពុកម៉ែបងប្អូនទៅសេពាក្យតមីលទៅអាចសើចទៅគឺឃើញយើងឃើញដែនដីរបស់តមីលនៅខាងឥណ្ឌាភាគខាងត្បូងសួរថាតមីលជាអីជាជនជាតិដើមរបស់ឥណ្ឌាមួយដែលមានអរិយធម៌បបថខ្ពង់ខ្ពស់អញ្ចឹងណាឬក៏ទៅជាអ្នកដំបងឥឡូវខ្ញុំសាថយក្រោយយើងនិយាយអំពីកាលណាដែលយើងនិយាយអំពីខ្មែរយើងនិយាយពីអាចពួកម៉ែបងប្អូននិយាយគ្នានៅបរទេសយើងនិយាយថាខ្មែរគេអត់ស្គាល់ទេឬកម្ពុជាគេអត់ស្គាល់ទេបាទដល់ពេលចាប់ដើមគេចាប់ដើមមើលពុបឃើញនៅក្នុងផែនទីអញ្ចឹងទៅគេឃើញថាដែនដីនៅក្នុងអាស៊ីអាគ្នេយ៍ភាគអង្គកទាំងមូលគឺជាកម្ពុជាគឺជាខ្មែរហ្នឹងឯងអាស៊ីអាគ្នេយ៍ភាគគោកហ្នឹងបាទមានឡាវវៀតណាមថៃម៉ាឡេភូមាហ្នឹងគឺជាកម្ពុជាទាំងមូលហ្នឹងស្ទើរតែកម្ពុជាទាំងមូលដល់អញ្ចឹងទៅកាលណាយើងមើលពុបមួយណាជាខ្មែរយើងឃើញអូតាមពិតជាអ្នកដែលមានអរិយធម៌ខ្ពង់ខ្ពស់ជាងគេតែបច្ចុប្បន្នមានថៃមានឡាវមានភូមាមានវៀតណាមមានម៉ាឡេអត់តែពីដើមហ្នឹងពីដើមគឺទាំងមូលហ្នឹងហើយដល់ពេលរដ្ឋតមីលហ្នឹងវាអញ្ចឹងដែរដល់ពេលយើងចូលមើលនៅក្នុងផែនទីបើយើងថយទៅសម័យសតវត្សទី12ហ្នឹងគឺគាត់ជាអាណាចក្រដ៏ធំមួយនៅភាគខាងត្បូងតែម្ដងធំជាងបច្ចុប្បន្នទៅទៀតបាទ
ប៉ុន្តែដល់ពេលឥឡូវហ្នឹងគឺរដ្ឋហ្នឹងឥឡូវវាខ្លាចទៅឥណ្ឌាតែមួយហ្មាច់កាត់ចិត្តដូចដីធំដែរបាទតាមដឹងមករដ្ឋតាមីលហ្នឹងមានប្រជាជនប្រហែល60លានបើនិយាយភាសារបស់គាត់មានមនុស្សប្រើ66លានហ្នឹងអូភាសារបស់តាមីលហ្នឹងហើយបើថាឥណ្ឌាឥឡូវមានភាសារួមហើយប៉ុន្តែក៏នៅតែមានភាសាតំបន់ដែរហើយអាចថាទទួលឥទ្ធិពលនៅក្នុងភាសាឥណ្ឌាហ្នឹងគឺទទួលឥទ្ធិពលភាសាហ្នឹងយ៉ាងនេះពីព្រោះហេតុអីពីព្រោះហ្នឹងជាម្ចាស់ដើមអីចឹងណាយើងខ្ញុំមិនលំអិតទាំងអស់ទេប៉ុន្តែគាត់ថាវាអាចជាម្ចាស់ដើមមួយដូចថាភាសានៅតំបន់អាស៊ីអាគ្នេយ៍ភាគគោកអាស៊ីអាគ្នេយ៍ភាគគោកគឺមានឥទ្ធិពលជាពិសេសប្រទេសថៃប្រទេសភូមាហ្នឹងមានឥទ្ធិពលភាសាខ្មែរហើយប្រទេសវៀតណាមបច្ចុប្បន្នហ្នឹងក៏មានឥទ្ធិពលភាសាខ្មែរដែរប៉ុន្តែប្រជាជនខ្មែរយើងមិនសូវយកចិត្តទុកដាក់រៀនជាមួយនឹងវៀតណាមដោយសារមានការស្អប់ផ្សេងផ្សេងណាប៉ុន្តែដល់ខ្ញុំសាកព្យាយាមរៀនតិចតួចសាកមើលតិចតួចទៅឃើញថាអូមានឥទ្ធិពលភាសាទៅវិញទៅមកតែយើងមានឥទ្ធិពលនៅក្នុងតំបន់នឹងច្រើនខ្ញុំសូមថយទៅក្រោយបន្តិចទៀតថយពីសតវត្សទី12ហ្នឹងទៅដល់សតវត្សទី5មុនគ្រិស្តសករាជវិញខ្មែរយើងហ្នឹងគឺខំវាអំបោខំដែលបង្កើតរដ្ឋមុនគេហ្នឹងហើយគាត់មានអរិយធម៌ពុំខ្ពស់ជាងគេមានទំនៀមទម្លាប់មានអរិយធម៌មានស្ថាបត្យកម្មអីហ្នឹងគឺគាត់បង្រួមទៅអញ្ចឹងគាត់ជាអ្នកដើមគេដែរអញ្ចឹងអាបើយើងប្រៀបទៅខំវាអាចស្មើនឹងឧទាហរណ៍ថាបើមួយស្តៀងទៅមីលទៅមីលអញ្ចឹងបាទបាទបាទវាអាចនឹងស្តៀងគ្នាអញ្ចឹងឯងបើតែយើងដាក់ទៅពួកថាខ្មែរយើងបច្ចុប្បន្នកាលណាយើងនិយាយរឿងខំគឺសំដៅទៅលើខ្មែរយើងពេលរដ្ឋកាលបាទបាទអញ្ចឹងគេស្គាល់ហើយថាខំប៉ុន្តែឥឡូវវាបាត់ពាក្យបាត់ខំហើយស ਾਲ តែខ្មែរកម្ពុជាអញ្ចឹងបាទបាទអញ្ចឹងបើសិនជាឥណ្ឌាអឺណែឥឡូវសល់ឥណ្ឌាពាក្យឥណ្ឌាបាទឥណ្ឌាគេស្គាល់តែឥណ្ឌាតែបើនិយាយពីតាមីលដល់ពេលគេនិយាយថាជនជាតិតាមីលបាទជនជាតិតាមីលហ្នឹងជនជាតិការពិតតាមីលវាគាត់តែជារដ្ឋមួយរបស់ឥណ្ឌាហ្នឹងបច្ចុប្បន្នបច្ចុប្បន្នតែបើបច្ចុប្បន្នពីមុនគឺជាដែនដីជានគរអីចឹងទៅឬក៏អាចថាមុនហ្នឹងដល់ជ្រៅលងលោចទៅទៀតអាចថាគាត់ជាស្អីមួយដ៏សំខាន់នៅក្នុងឥណ្ឌាឬក៏ថាអាចដល់ពេលថាធ្លាប់ជានគរធំអញ្ចឹងអាចជាវប្បធម៌រាជធម៌របស់គាត់ជះនៅក្នុងតំបន់ហ្នឹងទាំងអស់ត្បិតថាបច្ចុប្បន្នបញ្ចូលនគរជាច្រើនខ្លះជាឥណ្ឌាតែមួយមែនប៉ុន្តែវាច្បាស់ណាស់នឹងទទួលរាជធម៌វប្បធម៌នៅក្នុងពីពួកគាត់ពីពួកគាត់ដែលពីពួកគាត់នៅក្នុងតំបន់ហ្នឹងដែលច្រើនរហូតដល់បច្ចុប្បន្ននេះគឺបើនិយាយអំពីសំណង់ស្ថាបត្យកម្មនៅតំបន់ហ្នឹងក៏មានច្រើនដែរអូខេមានគាត់មានចំណេះជំនាញផ្នែកចំណេះស្ថាបត្យកម្មហើយរដ្ឋគាត់បើយើងនិយាយពីសម័យព្រះពុទ្ធតំបន់នៅឥណ្ឌាហ្នឹងគឺមានអរិយធម៌គង់គួរចឹងនិយាយថាឥណ្ឌាចិនអីសុទ្ធតែជាអ្នកដែលមានកើតមកយូរយូរហើយមានអរិយធម៌គង់គួរហើយដល់ពេលនគរខ្មែរយើងដែលយើងបាត់ប្រវត្តិសាស្ត្រខ្លាំងពេកមានចាប់ដើមសិក្សាថាសម័យវត្តសាស្ត្រត្រឹមតែពនាងលាវជីដើមគ្រិស្តសករាជក៏ប៉ុន្តែក្រោយមកខ្ញុំបានសិក្សាស្រាវជ្រាវផ្នែកឯកសារប្រវត្តិសាស្ត្រក្បាច់គុណខមក្បាច់គុណយុទ្ធក្រមខមហ្នឹងគឺមានសាវតាប្រវត្តិសាស្ត្រមុននឹង500ឆ្នាំទៅហើយមុនយើងហ្នឹងហើយមិនមែនជាបុរេប្រវត្តិទេតែគឺជាប្រវត្តិសាស្ត្រតាំងពីជាង500ឆ្នាំមុនគ្រិស្តសករាជមកនេះជំនាន់ព្រះពុទ្ធហ្នឹងជំនាន់សម័យព្រះពុទ្ធគឺខ្មែរយើងចេះក្បាច់គុណចេះលំចោលដំបងចេះចោលដាវចេះចងសម្ព័ន្ធមិត្តចេះមានស្ថាបត្យកម្មមានអីហើយអាហ្នឹងវាអញ្ចឹងណាបាទតែការនោះនៅណារាជធានីខមដំបងគឺនៅលើភ្នំភ្នំគូលែនភ្នំគូលែនពីនៅពេលនៅឆ្នាំ100ជាងមុនគ្រិស្តសករាជនៅភ្នំគូលែនហ្នឹងគេហៅលិនជីបាទជាសាបុរាណណាថាកៅលិនជីបាទបាទ
អញ្ចឹងនៅនៅហ្នឹងគឺខំដំបងហើយរហូតមកដល់ចុះចុះរហូតទៅបានគាត់នាំគ្នាហៅថាជនជាតិភ្នំឬក៏នគរភ្នំបាទដោយសារតែពួកគាត់ជាអ្នកនៅលើភ្នំហើយភ្នំដែលស័ក្តិសមជាងគេខ្ញុំសូមអធិស្ឋានទៅដល់លោកគ្រូលោកសាស្ត្រាចារ្យទាំងអស់ឬក៏ពុកម្ដាយបងប្អូនថាពាក្យនៃការស្នើជ្រើសរបស់ខ្ញុំអាចនឹងប្លែកខុសប្លែកអំពីវត្តសាខ្លាំងហើយខ្ញុំសូមអធិស្ឋានហើយនេះជាការសិក្សាស្រាវជ្រាវហើយក្រោយក្រោយមកទៅវាមាននគរឬក៏មានរាជធានីរាជធានីនៅកំពង់សាលារាជធានីនៅខាងតាកែវរាជធានីនៅខាងខេត្តឃ្លាំងនៅកម្ពុជាក្រោមបច្ចុប្បន្នហ្នឹងគឺវាមានប្រវត្តិសាស្ត្រហូរហែច្រើនទៀតប៉ុន្តែខ្ញុំគាត់ថយឲ្យដឹងថាប្រវត្តិដើមនៃការកកើតខ្មែរហ្នឹងគឺកុលសម្ព័ន្ធខមហ្នឹងគាត់បង្រួមកុលសម្ព័ន្ធទាំង36នៅក្នុងតំបន់អាស៊ីអាគ្នេយ៍ភាគគោកហ្នឹងបង្រួមទាំងមូលបាទអាហ្នឹងខមហ្នឹងគឺជាដើមប្រភពប៉ុន្តែយើងវាបាត់ប្រវត្តិសាស្ត្រយូរលង់ពេកហើយបានថយមកដល់យើងនិយាយអំពីរឿងតាមីលហ្នឹងគាត់វាលក្ខណៈចូលជាលក្ខណៈដែលថាអ្នកដើមអ្នកដំបូងអ្នកអីចឹងដែរហើយភាសាគាត់នៅតែចក្រតិពលអរិយធម៌វប្បធម៌តំបន់របស់គាត់ឬនគររបស់គាត់បើនិយាយ66លានមែនតិចជាងខ្មែរនេះច្រើនណាស់វាស្មើនឹងខ្មែរយើងទាំង3តំបន់ចូលគ្នាអាចបានប៉ុណ្ណឹងបាទបាទខ្មែរយើងកម្ពុជាក្រោមកម្ពុជាកណ្ដាលកម្ពុជាលើនឹងបូកចូលគ្នាប្រហែលជា60លាន70លាន80លានហ្នឹងឯងបាទបាទអាហ្នឹងយើងបូកចូលគ្នាណាហ្នឹងឯងបាទតែបោកចូលគ្នាប្រហែលនឹងតាមីលបច្ចុប្បន្នបាទគឺ version ដែលយើងងាកថាឥឡូវយើងងាកទៅទ្រឹស្ដីរបស់ Shakuru ដូចគាត់ថាតាមីលជាអ្នកសាងសង់អង្គរតើវាគេថាតើគាត់ប្អែកទៅលើគេទេថាថាគាត់តាមីលជាអ្នកសាងសង់អង្គរបាទជាដំបូងយើងខ្ញុំមិនចង់បដិសេធសម្ដីគាត់ទាំងស្រុងទេពីព្រោះយើងអត់ដឹងថាការស្រាវជ្រាវរបស់គាត់មានកម្រិតណាហើយគាត់ប្អែកទៅលើអីបើសិននេះគាត់ផ្អែកទៅលើទំនោរនៃមោទនភាពជាតិគាត់អាចទាញទៅភ្ជាប់ដែរពីព្រោះយើងជាសំណង់ស្ថាបត្យកម្មអង្គរហ្នឹងជាសំណង់ស្ថាបត្យកម្មហិណ្ឌូលើពិភពលោកធំជាងគេធំជាងម្ចាស់ដើមទៅទៀតហើយមិនត្រឹមតែធំជាងម្ចាស់ដើមទាំងឥតខ្ចោះជាងម្ចាស់ដើមទៅទៀតអាហ្នឹងគឺដាច់ខាតគឺស្រឡាញ់តែម្ដងហើយសម្រាប់ការស្រាវជ្រាវរបស់គាត់យ៉ាងម៉េចខ្ញុំមិនអាចស្រាវជ្រាវបានទេពីព្រោះការសិក្សាស្រាវជ្រាវរបស់គាត់មានទម្រង់របស់គាត់ប៉ុន្តែយើងផ្សារភ្ជាប់ទៅវិញយើងចំណេះជំនាញផ្នែកអធិពលសាសនាចូលមកនគរខ្មែរយើងខ្ញុំគាត់តែរំលឹកពុកម៉ែបងប្អូនថាតើតើខ្មែរយើងនឹងគឺយកទម្រង់សាសនាឬក៏អរិយធម៌វប្បធម៌ឥណ្ឌាមកទាំងស្រុងមកដាក់ឬក៏មិនបាទអូបើសិនតែយើងអ្នកខ្លះក៏ថាំងខ្មែរយើងមកតាំងពីអរិយធម៌បំផនឌីទួនឌីទាំងអស់បាទខ្ញុំសូមបញ្ជាក់ថាក្នុងការនាំចូលសាសនាឥណ្ឌាចូលមកខ្មែរណាការសិក្សាស្រាវជ្រាវរបស់ខ្ញុំមិនសូវយកទំនៀមទម្លាប់បព្វធម៌របស់ឥណ្ឌាសូម្បីតែពិធីសាសនាសាសនាហ្នឹងមកមែនតែពិធីមិនមកផងអានេះវាអាចថាដូនតាយើងបិទឆ្មាក់ឬក៏មិនដែរកាត់ចង់តែថាគាត់មានហើយគាត់មានពិធីគាត់មានទំនៀមទម្លាប់ការគោរពនឹងស្រដៀងគ្នាទៅហើយយើងក៏និយាយរឿងពុទ្ធសាសនាណាយើងនិយាយអំពីព្រហ្មញ្ញសាសនាសិនឥឡូវខ្ញុំសូមលើកអំពីព្រហ្មញ្ញសាសនាទៅខាងវងកញ្ចក់ទៅខាងព្រហ្មញ្ញសាសនាបន្តិចសិនដើម្បីឲ្យយើងកាន់យល់ថាតើតើខ្មែរយើងយកតែសាសនានឹងមកមិនយកពិធីតើកាលណាពាក្យថាយកពិធីគឺទំនៀមទម្លាប់បព្វធម៌ហ្នឹងមកទាំងស្រុងហ្នឹងហើយមកទាំងអស់ប៉ុន្តែខ្មែរយើងមិនយក
ទំនៀមទម្លាប់ទាំងអស់នឹងមកទេពិធីមកទេគឺគាត់យកតែអតិទេពនៅក្នុងសាសនាដើម្បីយកមកគោរពហេតុអីពីព្រោះខ្មែរយើងមានទាំងអស់នឹងហើយឥឡូវខ្ញុំលើកផោះតាំងពុកម៉ែបងប្អូនឧទាហរណ៍អតិទេពប្រតិទិនគេហៅអតិទេពនៃពន្លឺណាអតិទេពប្រច័ន្ទគឺអតិទេពនៃភាពត្រជាក់ត្រជុំអតិទេពព្រះវរុណគឺភ្លៀងអតិទេពព្រះឥន្ទគឺអតិទេពកោរន្ទះអតិទេពព្រះយមឬក៏ព្រះកាលគឺអតិទេពនៃសេចក្តីស្លាប់អតិទេពរហូគឺជាអតិទេពនៃភាពអាប់អួរនិងឧបសគ្គដូចជាពពកអតិទេពពពកយើងមានប្រច័ន្ទយើងមានភ្លៀងយើងមានព្រះម៉ែធរណីយើងមានដីព្រះម៉ែកង្គីយើងមានទឹកព្រះម៉ែអីទៀតភ្នំចែកដីអីអីយើងមានការគោរពបូជារួចទៅហើយចង់គាត់ថាយើងវាអត់មានអីបូបាច់រចនាអីណាព្រះតិតទៅជាព្រះសូរិយៈទេពព្រះសូរិយៈទេពកើតពីព្រះសិវៈយើងអត់មានការរៀបរាប់ពីពរណីអញ្ចឹងទេប៉ុន្តែឥណ្ឌាវាមានដោយសារតែជារដ្ឋជានគរដែលកើតមុនយូរហើយអញ្ចឹងទៅការគោរពទាំងអស់ហ្នឹងយើងសួរតាខ្មែរយើងគោរពព្រះតិតទេគោរពពីដើមគោរពប្រទេសបាញ់ទេគោរពគោរពពពកភ្លៀងគោរពព្រះភ្លៀងគោរពព្រះទឹកគោរពព្រះដីគោរពអីទាំងអស់ធម្មជាតិជុំវិញដូចគ្នាបែបបាត់ថាតើខ្មែរយើងគោរពហើយគាត់មានពិធីកិច្ចរបៀបរបស់គាត់អត់ប្រកាសណាស់គឺមានលំឡោះហើយដែលយកសាសនាមកនោះគាត់តែវិចិត្រលំអឲ្យទៅមានទម្រង់បែបបាត់តែប៉ុណ្្នឹងទេហើយនឹងមានការនាំចូលកម្ចីភាសានិងអក្សរសាស្ត្រមួយចំនួនដែលយើងអាប់ដេតកែប្រែខ្លួនឯងទៀតបាទអញ្ចឹងឥឡូវយើងមើលពីព្រហ្មញ្ញសាសនាវិញព្រហ្មញ្ញសាសនានៅឥណ្ឌាបើជាទូទៅលោកគ្រូបានរៀនក៏ដូចក្នុងពុទ្ធសាសនាបានរៀបរាប់វាភ្ជាប់ដែរដោយសារតែពុទ្ធកើតក្នុងសម័យព្រហ្មញ្ញសាសនាឬសម័យព្រំឬក៏សម័យដែលសាសនាឥណ្ឌាមានច្រើនអញ្ចឹងកាលណានិយាយពុទ្ធគឺយើងឃើញព្រហ្មញ្ញក្នុងនោះហើយព្រហ្មញ្ញសាសនាណាយើងមិននិយាយឃើញប្រព្រំទេណាប្រព្រំក៏ឃើញដែរតែគឺទំនៀមទម្លាប់ប្រពៃណីវប្បធម៌ឥណ្ឌានៅក្នុងសាសនានឹងគឺវាមាននៅក្នុងនឹងហើយក៏ប៉ុន្តែខ្មែរយើងក៏យកតែតម្រង់អតិទេពយកមកគោរពឯងហើយពិធីកិច្ចខ្មែរយើងវាមានឥឡូវឧទាហរណ៍ថាឥណ្ឌាគេគោរពបូជាភ្លើងដាច់ខាតគឺគោរពបូជាភ្លើងនឹងគឺច្រើនសួរតែខ្មែរយើងមានណាគោរពបូជាភ្លើងអត់ទេអាដុតអាដុតអាដុតភ្លើងអាដុតភ្លើងកុំឲ្យអាលុតអីអញ្ចឹងណាអាហ្នឹងឃើញខ្មែរយើងអត់ទេមានបាយសីមានបាយសីមានអីចឹងទៅអាសនៈអីចឹងសួនឥណ្ឌាមានអត់ឃើញទេអាហ្នឹងគឺថាបែបបត់លំនាំនៃពិធីឬក៏ទំនៀមទម្លាប់ខ្មែរយើងមានរបស់យើងហើយហើយឥណ្ឌាមានរបស់គាត់តែយើងអត់យកមកទេអាហ្នឹងគឺពាក់ព័ន្ធជាមួយនឹងយើងយកតែអតីតមកគោរពហើយនឹងរឿងអប់រំនៅក្នុងលទ្ធិសាសនាហ្នឹងឧទាហរណ៍ហិណ្ឌូនិយាយអំពីរឿងកូសមុទ្រទឹកដោះដូនតាយើងគាត់ឃើញរឿងកូសមុទ្រទឹកដោះជាកតិអប់រំដ៏វិចិត្រដ៏ល្អអស្ចារ្យពាក់ព័ន្ធជាមួយនឹងផ្នែកសង្គ្រាមពាក់ព័ន្ធជាមួយនឹងផ្នែកការសាមគ្គីដឹកនាំនគរនៅក្នុងរឿងភារតៈឬក៏នៅក្នុងរាមកេរ្តិ៍គឺជារឿងមួយដែលប្រកបទៅដោយកតិក្នុងការដឹកនាំសង្គ្រាមហើយបង្ក្រាបសង្គ្រាមបញ្ចប់សង្គ្រាមពិធីចងសម្ព័ន្ធមិត្តពិធីស្អីស្អីកលសាសបាយសាសអីទាំងអស់ហ្នឹងគឺដូនតាយើងគាត់រៀនយកអានឹងមកអនុវត្តគាត់យកទស្សនៈវិជ្ជាមកអនុវត្តដូចយើងរៀនពីសូក្រាតអញ្ចឹងយើងទូយកតែទស្សនៈហ្នឹងឯងបាទយកតែទស្សនៈឲ្យសូក្រាតហ្នឹងគាត់មកជាអតិពលសូក្រាតមានស្លៀកពាក់ដូចយើងហ្នឹងហើយយើងមានស្លៀកពាក់ដូចសូក្រាតអីហ្នឹងឃើញទេក្រិចអីហ្នឹងណាមានអារីស្តូតសូក្រាតអីទាំងអស់ហ្នឹងឬក៏អ្នកប្រាជ្ញក្រោយសួរថាយើងបានយកទំនៀមទម្លាប់ឬក៏ពិធីរបស់ព
ួកអ្នកប្រាជ្ញទាំងអស់នឹងអត់យកទស្សនៈអត់ទេយកតែទស្សនៈហើយនឹងអតិទេពនៅក្នុងសាសនាដែលយកមកគោរពអានេះហើយគឺជាភាពអត់ខ្ចោះរបស់យើងខ្ញុំចង់បង្ហាញថាខ្មែរយើងគាត់មានអរិយធម៌វប្បធម៌ខ្លួនឯងទៅហើយអតីតជំនឿទាំងអស់ហ្នឹងគាត់មានខ្លួនឯងទៅហើយបាទបាទអញ្ចឹងលោកគ្រូសាក់សម័យតិចបើដូចជានៅពកក្តីនៅប្រាសាទយើងឯភ្នំនេះក៏យើងមានកន្លែងគូសមុទ្រទឹកដោះហ្នឹងបាទបាទអញ្ចឹងតើវាអាចទៅជាកន្លែងនឹងទេដែលថាហិណ្ឌូឬក៏ពាក់ព័ន្ធជាមួយនឹងដែលគាត់ថាជាអ្នកសាងគោដែលគាត់ភ្ជាប់ឈ្មោះហ្នឹងឲ្យបាទបាទជារឿងនៅក្នុងព្រហ្មញ្ញសាសនាដែលខ្មែរយើងមានគំនិតអាចថាយើងមានគំនិតថាម្ចាស់ដើមចោលមកសៀតទៅទៀតខ្ញុំហ៊ានសុំនិយាយអាក្រក់ភាសាស្ដាប់អាក្រក់អញ្ចឹងបន្តិចចុះពីព្រោះហេតុអីយើងសារទៅមើលឥណ្ឌាមើលតើមានរូបហ្នឹងអត់មានអីហិរញ្ញកាសពុដែលព្រះវិស្ណុប្រែកាឡាទៅជាអវតារនរសិង្ហហេហិរញ្ញកាសពុបានអត់មានអត់មានគោសមុទ្រទឹកដោះដែរអត់តើតសម័យក្រោយមកថតរឿងថតអីនេះហើយតើគាត់មានអតិទេពព្រះសិវៈមានអីអីហ្នឹងគាត់មានចម្លាក់ដ៏អត់ខ្ចោះអត់អត់មានដល់ហើយសំបីតាក៏រូបសេវលឹងនេះក្រុមសេវលឹងក៏ឥណ្ឌាធ្វើមិនដល់ខ្មែរដែរមានថាយើងនេះគឺចេះកែឆ្នៃធ្វើឲ្យអត់ខ្ចោះតែម្ដងហើយធ្វើថាមុំម្ចាស់ដើមគួរតែតាមពិតម្ចាស់ដើមមោទនភាពតែបើសិក្សាមែនទែនមោទនភាពឯងម្ចាស់ដើមគួរឲ្យខ្មាស់វិញទេបាទព្រោះថាមានជនជាតិមួយនគរមួយដែលមានអរិយធម៌វប្បធម៌ខ្លួនឯងឥឡូវយើងសារអញ្ចឹងវិញយើងប្រធានបတ်យើងនិយាយអំពីគាត់បាននិយាយថាអង្គវត្តនឹងសាងសង់ដោយស្ដេចតាមីលឬក៏ជនជាតិឥណ្ឌាយើងកំតន់បដិសេធអីពីព្រោះយើងឃើញថានៅក្នុងប្រទេសឬក៏តំបន់របស់គាត់តំបន់មហាចក្រចូឡាអតីតកាលហ្នឹងឬក៏តំបន់ពួកតាមីលជនជាតិឥណ្ឌាបច្ចុប្បន្នហ្នឹងឥណ្ឌាភាគត្បូងហ្នឹងតើគាត់មានសំណង់ស្ថាបត្យកម្មអត់ខ្ញុំស្រាវជ្រាវឃើញថាមានហើយមានសម្បូរបែបជាងតំបន់ផ្សេងផ្សេងនៅក្នុងឥណ្ឌាបាទអញ្ចឹងមានន័យថាអញ្ចឹងមានន័យថាគាត់មានសមត្ថភាពផ្នែកស្ថាបត្យកម្មទៅហើយយើងអត់ហ៊ានបដិសេធថាយ៉ាងម៉េចទេប៉ុន្តែយើងសារថយទៅក្នុងប្រវត្តិសាស្ត្រវិញពុកម៉ែបងប្អូនតើខ្មែរយើងចាប់ផ្ដើមចេះកសាងស្ថាបត្យកម្មប្រាសាទនៅឆ្នាំណាហើយចាប់ផ្ដើមពីពេលណាបាទបាទតាមការសិក្សាស្រាវជ្រាវរបស់ខ្ញុំបាទខ្មែរយើងចេះស្ថាបត្យកម្មប្រាសាទតាំងអំពីឆ្នាំ500ជាងឆ្នាំមុនគ្រិស្តសករាជអញ្ចឹងបាទគេថាតាំងអំពីសម័យខមបាទសម័យកូរុងខមនឹងគឺមុនពនាងលីយីឆ្ងាយណា500ជាងឆ្នាំមុនគ្រិស្តសករាជមានន័យថាម៉ាក់ដុំសម័យប្រពុតសម័យពុទ្ធកាលនៅឥណ្ឌាឯណោះប៉ុន្តែនៅខាងខ្មែរយើងនេះក៏មានកុលសម្ព័ន្ធមានអំបូរពុជសាសដែលមានចំណេះដឹងមានសមត្ថភាពកសាងប្រាសាទចេញអំពីឥដ្ឋរៀបឥដ្ឋបាទរៀបឥដ្ឋនេះខ្ញុំឃើញរហូតសមិទ្ធផលស្ថាបត្យកម្មនឹងរហូតមកដល់សម័យចិនឡាដែលនៅប្រើឥដ្ឋណាហើយដល់ពេលសម័យចូលសម័យដើមមហានគរឆ្នាំ802នឹងចាប់ផ្ដើមប្រើថ្មភក់ថ្មភក់ដែលចាប់ផ្ដើមធ្វើប្រាសាទប៉ុន្តែខ្ញុំសារថយក្រោយប្រាសាទដែលធ្វើអំពីថ្មឥដ្ឋនៅលើភ្នំកលែនគឺពួកខមនេះគាត់ចេះធ្វើហើយគាត់មានសមត្ថហើយខ្ញុំបានសួរទៅដល់លោកកៅបុរីដែលគាត់ជាអ្នកបុរាណវត្ថុដែលគាត់ស្រាវជ្រាវវត្ថុបុរាណដែលមានឆ្នាំប៉ុណ្ណេះប៉ុណ្ណោះហើយយើងមើលលាអាំងស្ពីននៅបាត់ដំបងយើងនេះស្ថានីយ៍លាអាំងស្ពីនក៏មានវត្ថុដែលយើងតាំង10000ឆ្នាំឯណោះ
មិនមែនត្រឹមតែ5000មុនគ្រិស្តសករាជទេបាទបាទនៅនៅយើងរុករតនមណ្ឌលហ្នឹងរតនមណ្ឌលអញ្ចឹងមានគាត់ចេះតែកាលណាយើងមើលរបស់ប្រើប្រាស់វាមានចំណេះនៅក្នុងហ្នឹងឯងកាលណាឧទាហរណ៍ធ្វើឆ្នាំងក្អមមួយកាលណាបើមិនតាន់មានក្បាច់មានន័យថាចំណេះដឹងវាមានកម្រិតបើកាលណាមានក្បាច់មានន័យថាចំណេះដឹងមានកម្រិតប្រសើរជាងមុនទៀតហើយបើសិនកាលណាមានក្បាច់ហ្នឹងក្បាច់ហ្នឹងវាលំអិតរដ្ឋតែមានថាមនុស្សនឹងមានចំណេះកាន់តែខ្ពស់ជាងនឹងទៀតហើយបើសិនបើជាមានក្បាច់ហើយលំអិតហើយមានចំនួនតួលេខអីច្បាស់លាស់ឧទាហរណ៍ថាមាន108អីចឹងទៅមានថាមនុស្សនឹងមានសមត្ថភាពមានចំណេះដឹងខ្ពង់ខ្ពស់ផ្នែកជំនឿផ្នែកសាសនាឬក៏ផ្នែកទស្សនវិជ្ជាបាត់ទៅហើយឃើញទេយើងមានភ័ស្តុតាងការស្រាវជ្រាវគឺអញ្ចឹងហើយសំណង់ប្រាសាទទាំងអស់នោះរបស់ដូនតាយើងនៅក្នុងសម័យខមនៅលើភ្នំកលែនហ្នឹងមកដល់ពេលនេះមកដល់ពេលនេះវា2500ឆ្នាំវាស្មើនឹងសម័យដែលពុទ្ធកាលលោកបាន2500ជាងឆ្នាំដូចគ្នាយើងទៅមើលប្រាសាទដែលគេកសាងថ្វាយព្រះសម្មាសម្ពុទ្ធណាដែលរៀបអំពីអត់ដូចគ្នានៅលើព្រំកលែនអត់ទេនៅប្រទេសឥណ្ឌាដែលជាកុតជាអីអីបោះមហាសេដ្ឋីឬក៏បោះដែលគេថ្វាយព្រះពុទ្ធវត្តចេតពុនអីវានៅសល់តែគ្រឹះបាទវានៅសល់គ្រឹះដូចថាសំណង់ធ្វើអំពីអិដ្ឋរយៈពេល2500ជាងឆ្នាំហ្នឹងគឺរលាយខ្ទេចរលាយរហូតនៅសល់តែគ្រឹះហេតុអីគ្រឹះវានៅសល់ដោយសារគ្រឹះកាលណាយើងរៀបវាយើងរៀបក្រាស់ជាងមែនទេឧទាហរណ៍បើអិដ្ឋនេះជារៀងកហ្មងគេហៅក2ក3ក4អញ្ចឹងណាអាចថាគ្រឹះក៏រៀបកច្រើនអញ្ចឹងដល់ពេលឡើងចាំងឡើងអាចក2ក3អញ្ចឹងណាអញ្ចឹងទៅអាលើនឹងវាត្រូវតែរលាយមុនហើយវាធម្មជាតិនឹងគឺរលាយដោយកម្ដៅដោយអុកស៊ីតកម្មនឹងគឺរលាយនៅសល់តែគ្រឹះហើយនៅក្នុងសំណង់ប្រាសាទនៅលើភ្នំគូលែនដែលមានជាង85កន្លែងនឹងខ្ញុំមិនទៅតាន់ទាំងអស់ទេប៉ុន្តែយើងឃើញមានសំណង់ប្រាសាទមួយចំនួនដែលរលាយនៅសល់តែគ្រឹះគ្រឹះគឺស្ថាបត្យកម្មវាស្រដៀងគ្នាបាទស្រដៀងគ្នាអាយុកាលគឺប្រហែលគ្នាដោយសារវាប្រហែលគ្នាទៅវាមានតែវាមានសំណង់ប្រាសាទខ្លះនៅសល់តែកំតិចកំតិចតិចតួបំផុតវាមានអាយុកាលមុននឹងទៀតប៉ុន្តែយើងវារកឯកសាររកផោះតាំងរកអីពំបានទេសំបីយើងខ្ញុំទៅសួរខាងបរិស្ថានឬខាងដែនដីក៏លោកពិបាកដែរប៉ុន្តែដោយក្រោយការសិក្សាស្រាវជ្រាវរបស់យើងលំអិតនៅក្នុងហេតុអីបើពុកម៉ាក់បងប្អូនខ្ញុំស្រាវជ្រាវឫសាខ្ញុំបានសរសេរសភៅប្រាប់បរមរាជគ្រូតោមរៈជាកពុលនុទេសម័យអង្គរលោកជាព្រះបរមរាជគ្រូធំរបស់បកូនាជាមន្តទី7ដែលជួយធ្វើឲ្យចក្រភពខ្មែររុងរឿងទាំងលោកក៏បាត់ប្រវត្តិសាស្ត្រដែលលែងមានអ្នកស្គាល់ហើយចុះទម្រាំប្រវត្តិសាស្ត្ររបស់បកូនាផ្សេងផ្សេងក៏ដូចជារាជគ្រូផ្សេងផ្សេងនៅគ្រប់សម័យកាលមួយមួយនោះគឺថាយើងវាបាត់បងផោះតាំងទាំងអស់ប៉ុន្តែវាសំណាងល្អថាប្រវត្តិសាស្ត្រទាំងអស់ហ្នឹងវាបានមកទុំនៅក្នុងកម្ពីក្បាច់គុណវាទុំជាមួយនឹងក្បាច់គុណវាទុំជាមួយនឹងក្បួនសឹកសង្គ្រាមទើបវាធ្វើឲ្យជំរុញឲ្យខ្ញុំហ្នឹងចោះទៅស្រាវជ្រាវហើយស្រាវជ្រាវទៀតប្រៀបធៀបពីតណ្ណ័យមួយទៅតណ្ណ័យមួយទើបបានរកឃើញអញ្ចឹងហើយរាជធានីហ្នឹងវាមិនមែនតូចទេបងប្អូនចិត្តប្រពន្ធភ្នំពេញបច្ចុប្បន្នភ្នំកលែនហើយសួរថាយើងនិយាយអំពីថាហេតុអីបានជាជនជាតិខ្មែរសម័យនោះគេហៅពួកគាត់ខ្លួនគាត់ហៅថាខ្លួនឯងជនជាតិភ្នំឬក៏ពួកនគរភ្នំគឺពួកគាត់នៅលើភ្នំប៉ុន្តែដែលពាក្យថានគរភ្នំនោះគឺចោះមកដល់ក្នុងសម័យឆ្នាំ46មុនគ្រិស្តសករាជទេនៅក្នុងសម័យមុនគឺនៅគេប្រាពាក្យករុងវណ្ណុំអញ្ចឹងណាករុងនោះគឺរាជធានីបាទហើយសម័យថយក្រោយទៅមុខនោះគឺមានតកតងគ្នាទាំងអស់ហើយខ្ញុំកំពុងតែរៀបចំចងក្រងសភៅវត្តសាស្ត្រថ្មីមួយទៀត
ដែលលំអិតជាមួយនឹងប្រវត្តិសាស្ត្រដើមតពន់ជាមួយនឹងក្បួនសង្គ្រាមក្បាច់គុណអីហ្នឹងគឺនិយាយអំពីសាវតាអំបូខំដែលចង់សម្ព័ន្ធកុលសម្ព័ន្ធបង្កើតជាដែនដីនគរដំបូងគេហ្នឹងគឺមានសាវតាអញ្ចឹងខ្ញុំចង់បង្ហាញកន្លែងថាខ្មែរយើងក៏ចេះសាងសង់ស្ថាបត្យកម្មប្រាសាទហ្នឹងតាំងពីជាង500ឆ្នាំមុនគ្រិស្តសករាជរហូតមកដល់សម័យដែលបកូណារីជេនត្រាបកូណារីជេនត្រាវរម័នដែលមកដុំឆ្នាំ947ប្រហែលជាប៉ុណ្ណឹងខ្ញុំចាំមិនច្បាស់សូមអធិស្ឋានប្រហែលខ្ទង់ប៉ុណ្ណឹងលោកក្នុងសម័យលោកមានស្ថាបត្យកម្មដែលធ្វើដោយរាជគ្រូរបស់លោកដែលកសាងបច្ចុប្បន្ននេះគឺបន្ទាយស្រីហ្នឹងហើយបន្ទាយស្រីដែលជាកំពូលប្រាសាទនៅក្នុងលោកដែលថានរណាក៏នឹកស្ងោចសរសើរថាវាក្បាច់ក្បូររចនានឹងល្អវិចិត្រហួសនឹងពិពណ៌នាថាយកម៉ាស៊ីនមិនអាចឆ្លាក់បានទេទោះបីម៉ាស៊ីនវិទ្យាសាស្ត្រក៏មិនអាចធ្វើបានទៅទៀតណាអាហ្នឹងគឺឆ្នាំ900ជាងបាទមានទេយើងបើនិយាយអំពីការចេះធ្វើប្រាសាទតាំងពី500ជាងឆ្នាំមុនគ្រិស្តសករាជបើយើងចាប់ដើមនិយាយអំពីភាពអត់ខ្ចោះនៃចំណេះដឹងដែលបបោហោហៀដែលពេញបរិបោអត់ខ្វះចន្លោះហ្នឹងត្រឹមតែឆ្នាំ900ជាងនៃគ្រិស្តសករាជហ្នឹងយើងចេះបញ្ចូលនៅរឿងនៅព្រេងនិទានបញ្ចូលនៅលទ្ធិសាសបញ្ចូលនៅរូបសាសជីវសាសគីមីសាសគណិតសាសភាសាសាសបញ្ចូលក្នុងនឹងអស់ហើយរឿងអីដែលលំបាកក្នុងការកសាងអង្គរវត្តអញ្ចឹងមានន័យថាអ្វីដែលគួរលើកកន្លែងមិនមានន័យថាកន្លែងផ្សារផ្សេងផ្សេងបាទតែមុនអង្គរវត្តអង្គរវត្តហ្នឹងគឺបែរថាមានខ្មែរយើងហ្នឹងពីប្រព័ន្ធដូចអង្គរវត្តហ្នឹងគឺមានអស់ហើយខ្មែរយើងចេះខ្ទេចខ្ទីអស់ហើយអញ្ចឹងរឿងអីដែលថាធ្វើអង្គរវត្តមិនបានបាទបាទគាត់ចេះអញ្ចឹងឯងឥឡូវយើងមើលបងប្អូនអ្នកបាត់ដំបងមានសំណាងមានប្រាសាទ2-3ដែលសម្រាប់ទៅទស្សនាមានច្រើនដែរតែសំខាន់3ប្រាសាទឯភ្នំប្រាសាទបសែតប្រាសាទបណ្ណន់យើងទៅមើលអាយុកាលប្រាសាទដែលប្រហាក់ប្រហែលជាមួយនឹងប្រទេសស្រីគឺប្រាសាទបសែតប្រាសាទហ្នឹងបងប្អូនទៅមើលត្បិតថាបែកបាក់អស់មែនប៉ុន្តែវានៅមានកន្លែងក្បាច់រចនាដែលនៅល្អល្អទៅមើលទឹកដមទឹកដៃស្ទើរតែប្រហែលគ្នាវាមិនដល់ទេមិនដល់ប្រាសាទទីស្រីប៉ុន្តែស្ទើរតែចិត្តប្រហែលគ្នាក្បាច់ស្អាតណាស់អញ្ចឹងបើថាខ្ញុំអ្នកសិក្សាឃើញហើយជក់ចិត្តអូយតែទៅសើមិនដឹងតែពាក្យរៀបរាប់ទោះបីយកស្ទឹងសង្កែមកទៅសេរៀបរាប់យ៉ាងម៉េចក៏មិនអាចរៀបរាប់អស់ដែរនិយាយពីអារម្មណ៍របស់ខ្ញុំណានេះនិយាយចេះមិនភើបចង់ជាងភ្នែកដោយសារវាអត់ឥតខ្ចោះពេកបាទអញ្ចឹងពេលដែលគាត់មានចង់និយាយថាលទ្ធិសាសរូបសាសជីវសាសគីមីសាសគណិតសាសធរណីសាសអីទាំងអស់ដែលគាត់ចេះហើយទាំងអស់ដូនតាមុនអង្គរហ្នឹងគឺចេះតិចអស់ហើយបាទហើយពេលដែលគាត់កសាងសួរថាឥឡូវពុំអង្គរវត្តយកតាមណាអារូបរាងបាទអារូបរាងធម្មតាមិនគូប្លង់បាទស្ថាបត្យកម្មរបស់ស្ថាបត្យករឬក៏វិស្វករគឺគេគូប្លង់ហ្នឹងបើតាមខ្ញុំធ្លាប់សិក្សាផ្នែកវិទ្យាសាស្ត្រនយោបាយខ្ញុំរៀនកាលសម័យនយោបាយក្រោយរៀនខាងវិទ្យាហ្នឹងទៅរៀននៅហ្នឹងឯងជំនាញហ្នឹងឯងបាទទស្សនវិទ្យានយោបាយប្រវត្តិសាស្ត្រនយោបាយភូមិសាស្ត្រនយោបាយការនិយាយជាសាធារណៈអីហ្នឹងគឺមុខវិជ្ជានយោបាយគឺមានបាទខ្ញុំទៅរៀនទៅដល់ភូមិសាស្ត្រប៉ុន្តែខ្ញុំបំបីអត់កម្មាំងអត់បានច្រើនទេ
ប៉ុន្តែពេលក្រោយក្រោយមកសម្រាប់ដល់ពេលខ្ញុំទៅសេសភពគ្រូតោមរៈនេះគឺខ្ញុំចោះស្រាវជ្រាវលម្អិតហើយខ្ញុំព្យាយាមយកឯកសារច្រើនមកហើយមិនមែនត្រឹមតែប្រៀបធៀបប្រវត្តិសាស្ត្រក្នុងប្រទេសទេគឺក្នុងតំបន់ហើយនិងក្នុងមហាតំបន់មានមហាតំបន់មានតែខ្ញុំត្រូវសិក្សាទៅដល់ឥណ្ឌូនេស៊ីដែលជាពីមុនឥណ្ឌាពីមហាចក្រចូឡាហើយមហាចក្រប៉ាឡាហើយតំបន់នគរវៀតណាមនគរដៃវៀតពីមុនហាក់ដៃវៀតហើយយើងកុំស្អប់រហូតដល់ថាដៃវៀតនឹងចេះអញ្ចោះចេះអញ្ចោះគ្មានប្រទេសគ្មានអីអត់ទេគេមានប្រវត្តិសាស្ត្ររបស់គេវៀតណាមគាត់មាននៅក្នុងសម័យបកូណាកៅធានឆ្នាំ56នៅខាងដៃវៀតគេហៅតុងគីវនគរតុងគីវហើយត្រូវបានមហាចក្រហ្វូណនវាយត្រួតត្រាហើយនគរចាមនៅក្នុងសម័យឆ្នាំ56មុនគ.ស.គេហៅនគរគីចេនហើយឈ្មោះទាំងអស់នេះអស់លោកតរឯកសារណាក៏មានដែរពិបាកណាស់ហើយខ្ញុំស្នើជ្រាបគឺថាបែកខ្ទិះហើយបែកញើសហូរឈាមអស់ហើយហើយគឺស្មុគស្មាញបំផុតពីព្រោះឯកសារវត្តសាវាស្ដួយស្ដាងហើយយើងត្រូវការសិក្សាក្នុងប្រទេសក្នុងតំបន់ក្នុងមហាតំបន់ក្នុងមហាតំបន់មានតែឆ្លងផុតពីអាស៊ីអាគ្នេយ៍ទៅទៀតទៅចិនទៀតវត្តសាចិននៅក្នុងសម័យនឹងការនឹងអេខ្លះវាតំណតំណងគ្នាមិនមិនយើងយកមកទាំងអស់ដើម្បីបែកបកស្រាយបំភ្លឺនៅវត្តសាយើងអញ្ចឹងនៅក្នុងរឿងពាក់ព័ន្ធជាមួយនឹងស្ថាបត្យកម្មប្រាសាទវិញយើងនិយាយអំពីរូបរាងបាទរូបរាងដែលវិស្វករពុំពុកម៉ែបងប្អូនចង់ឃើញពុំហ្នឹងខ្ញុំមិនហ៊ានថាត្រឹមត្រូវ 100% ទេប៉ុន្តែលោកគ្រូឬក៏ដូចជាពុកម៉ែបងប្អូនអាចទៅទឹកក្បាលស្ពានដែលនៅហួសពីប្រាសាទបន្ទាយស្រីប្រហែលជា13គីឡូម៉ែត្រ13គីឡូម៉ែត្រយើងទៅទស្សនានៅកន្លែងក្បាលស្ពានហ្នឹងទៅយើងនឹងឃើញដែលដូនតាយើងគាត់ឆ្លាក់លឹងឆ្លាក់លឹងឆ្លាក់ប្រាក់អ៊ីសូឆ្លាក់ព្រះសិវៈឆ្លាក់ព្រះព្រំឆ្លាក់សិវលឹងជាច្រើនហ្នឹងវាមានសិវលឹងមួយហ្នឹងវាមានពុំដូចអង្គរវត្តហ្នឹងវាមាន5បាទមាន5ហើយក៏មានឯកសារទស្សនវិទូជាច្រើនបានបកស្រាយថាអង្គរវត្តដូចជាលឹង5ហ្នឹងហើយដែលតំណាងឲ្យអ្នកខ្លះសម័យក្រោយមកពុទ្ធសាសនាតែងតែទាញអ្នកប្រពុតអ្នកនិយមពុទ្ធសាសនាគាត់តែងទាញអង្គរទាញមកប្រពុតនិយមមកទាញទស្សនៈស្អីស្អីបញ្ចូលដោយប្រពុតអីណាប្រពុត5ព្រះអង្គឬក៏ភ្នំអី5អីហ្នឹងអីគេទាញទ្វីបទាំង5ទ្វីបទាំង4អីហ្នឹងទាញភ្ជាប់គ្នាតែតាមពិតទៅគឺព្រះវិស្ណុឬក៏ព្រះសិវៈគេគោរពសិវលឹងសិវលឹងហើយពុំនៅអង្គរវត្តហ្នឹងនៅ model ហ្នឹងគឺនៅក្នុងកន្លែងក្បាលស្ពានហ្នឹងគេគូករ៉េអញ្ចឹងមកគេឆ្លាក់ករ៉េហើយគេមានលឹង5ហាខ្ពស់ហ្នឹងអាកដាលខ្ពស់ជាងគេហើយ model ដូចគ្នានេះឯងអាហ្នឹងវាគាត់អាចជាកត្តាដែលអាចខ្ញុំមិនតន់មានតន័យ 100% គាត់ថាអាចថាយើងមានពុំឧទាហរណ៍ពុំមកបងអូនរូបអីសៃនៅលើប្រាសាទមួយចំនួនគាត់តើគាត់មានពុំតើគាត់ឃើញពុំពីណាមួយរូបអីសៃដែលអង្គុយចឲ្យខ្ញុំសូមអធិស្ឋានលោកគ្រូសូមអធិស្ឋានពុកម៉ែបងប្អូនដែលអាសាឃើញអង្គុយចេះណាអង្គុយចេះអីហ្នឹងឬក៏អង្គុយស្ថានភាពចេះអីហ្នឹងគឺវាមានពុំមកវាពុំហ្នឹងគឺនៅភ្នំគូលែននៅជ្រោយនៅវត្តចាស់ពុំដូចរូបមានឆ្លាក់នៅអញ្ចឹងប្រាសាទបាទឆ្លាក់នៅអញ្ចឹងភ្នំតែម្ដងណាឆ្លាក់នៅអញ្ចឹងភ្នំហ្នឹងនៅតាមចូលតាមផ្លូវហៅវត្តចាស់
វត្តចាស់នៅលើឡើងតាមស្រុកស្វាយលើទៅហើយទៅដល់វត្តចាស់ហ្នឹងចូលទៅអាចបើមានងាយល្អតើបងមានសុំសួរលោកផៃគុំសុំឲ្យលោកជូនទៅជូនអីទៅទៅឃើញអាហ្នឹងឯងហើយឧទាហរណ៍ចម្លាក់មួយចំនួនទៀតបើថាអង្គរវត្តវិញរូបអីស្អីដែលគួយអញ្ចឹងនៅលើអាដបូលបាទអូរាប់រយអញ្ចឹងគាត់មិនមែនចេះតែឆ្លាក់អត់ប្រយោជន៍គឺគាត់ឆ្លាក់ឲ្យមាន model គាត់ឧទាហរណ៍អីទៀតឧទាហរណ៍តារាសាស្ត្រផ្កាយនុបក្រោះបាទព្រះអាទិត្យព្រះច័ន្ទព្រះអង្គារព្រះពុទ្ធព្រះវហៈព្រះសុក្រព្រះសៅរ៍ព្រះរហូព្រះកេតហ្នឹងសួរថាគាត់ឆ្លាក់តាមប្រាសាទនីមួយៗគាត់យកពុំតាមណាគាត់មានពុំទាំងអស់ពុំនៅកន្លែងវត្តចាស់ហ្នឹងដដែលគឺកន្លែងតារាសាស្ត្រតែម្ដងផ្កាយនុបក្រោះតែម្ដងហើយមានសិលាចារឹកសេនៅហ្នឹងទៀតអញ្ចឹងមុននឹងកើតជាប្រាសាទមួយមួយគាត់សិក្សាពុំពីនេះពុំមនុស្សច្រើនហើយគាត់មានចំណេះអស់ហើយមានអ្នកដែលមានសមត្ថភាពឆ្លាក់ដូចជាប្រសាទទីស្រីគាត់មានខ្មែរយើងមានអស់ហើយពុំបងប្អូនមិនមែនហើយអារឿងប្រឌិតនីតិនេះវាធ្វើឲ្យចាក់ចូលក្នុងខួរក្បាលយើងជ្រៅមែនទេរហូតដល់ថាអតីតទេពអ្នកបង្កើតទេវតាអ្នកបង្កើតឬក៏ថាមនុស្សយើងធំធំជាអ្នកធ្វើដូចថាថ្មវាធំធំហួសដែលថាវាលើសវិស័យយើងណាប៉ុន្តែវិស័យវិស្វករអត់មានហួសទេវិស័យរូបវិទ្យាគីមីវិទ្យារូបសាស្ត្រជីវសាស្ត្រគណិតសាស្ត្រឯងមិនហួសសមត្ថភាពមនុស្សទេរហូតដល់ខ្ញុំចោះស្រាវជ្រាវពុកម៉ែបងប្អូនជួបជាមួយដៃគុណម្ចាស់មួយអង្គលោកនិយាយថាមានថ្មទុនទៀតនោះលោកនៅកណ្ដាលនៅស្វាយលើនៅចិត្តនៅវត្តបេងមីលាអូបាទផ្លូវទៅនោះដែរទៅស្វាយលើទៅភ្នំកលែងណាមានថ្មទុនបងប្អូនហើយរហូតដល់មានពុកម៉ែបងប្អូនមួយចំនួនក៏បែរសាច់វាមិនដែលគេចោះទៅដល់ការដ្ឋានកាត់ថ្មសរិនអាកាត់ថ្មនោះវារាប់រយឆ្នាំវារឹងហើយបងប្អូនតែការពីមុនវិញវាអាពេលជីកកាត់ហ្នឹងវាទុនប៉ុន្តែសម័យបច្ចុប្បន្នរកអាកន្លែងទុនឃើញកាត់អាថ្មរឹងដោយសារយើងមានម៉ាស៊ីនមានម៉ូទ័រហើយប្រសាសន៍នេះអសន្តិការនេះមិនមែនមានតែម្អងទេប្រគ្រូរបស់ខ្ញុំប្រគ្រូភូមិនាគរីក៏លោកអះអាងដែរហើយលោកមានផោះតាំងលោកទៀតតែលោកមិនបានជូនទៅលោកថាអាពេលឆ្លាក់ហ្នឹងទៅវាមានឃើញម្រាមជើងមានម្រាមជើងឆ្កែនៅលើថ្មនៅលើថ្មប្រាសាទមួយចំនួនហើយអញ្ចឹងទៅដល់ពេលអ្នកក្រោយបកស្រាយមិនដាច់ទៅនៅកណ្ដាលខ្ញុំអត់ច្បាស់ថាលោកអត់បានជូនទៅប៉ុន្តែខ្ញុំធ្លាប់ជួបនឹងខ្ញុំធ្លាប់ជួបតែខ្ញុំអត់ចំណាំថាដោយសារខ្ញុំកាលទៅសម័យដែលខ្ញុំរៀនវិជ្ជាសញ្ញោបាយខ្ញុំចោះទៅរៀនទស្សនវិជ្ជានយោបាយនៅតំបន់ហ្នឹងយើងធ្លាប់ឃើញតែយើងអត់ដឹងយើងវាទៅបំបែកអត់កំបាំងណារួចអញ្ចឹងក៏យើងអត់ចាប់អារម្មណ៍ប៉ុន្តែដល់ពេលលោកនិយាយមកវាដូចដាស់ស្មារតីយើងម្ដងទៀតអញ្ចឹងដល់ពេលអញ្ចឹងថាមានដាមជើងមន់ដាមជើងឆ្កែដល់ពេលអ្នកក្រោយនឹងគាត់អត់ច្បាស់គាត់ថាខ្មែរយើងចោះអធានដាមជើងឆ្កែដាមជើងមន់ហើយរហូតដល់លោកគ្រូមួយចំនួនមិនដឹងធ្វើអីអីមួយដាក់ដាមជើងឆ្កែដាមជើងមន់ហ្នឹងអញ្ចឹងមានន័យថាមិនមែនដាមជើងឆ្កែដាមជើងមន់អធានទេចង់សំដៅថាថ្មហ្នឹងវាទន់សັດវាដើរទៅជាន់ហើយវាជាប់ស្នាមវាដូចយើងចាក់បេតុងទៅឆ្កែវាដើរជាន់ណាហើយតែមានតែចោះអធានដូចជើងឆ្កែស្អីហ្នឹងលោកគ្រូថ្មនឹងទុនអញ្ចឹងរឿងពាក់ព័ន្ធថ្មទុននឹងគេដឹកមិនអីមិនកាត់មិនខ្ញុំបានស្រាវជ្រាវលម្អិតទៀតបាទរឿងហ្នឹងវាទៅយូរច្រើនទៀតអញ្ចឹងទុកសិនតើមួយខ្ញុំធ្លាប់និយាយម្ដងដែរសុំប្រហាប់ត្រឹងតិចសិនចោះពីព្រោះខ្ញុំមិនចង់ឲ្យថាឲ្យភ្នត់កំណត់ដែលយើងដកថាមនុស្សខ្មែរធំធំឯណាប៉ុណ្ណាណីមិនមែនទេដានជើងខ្លះដែលយើងឆ្លាក់ទុកយកទៅនៅលើភ្នំលាងភ្នំកែបអីគឺយើងគោរពបូជាកន្លែងខ្លះធម្មជាតិហើយមនុស្សធំបើទុកណាតែមានធំធំហ្នឹងក៏មានមួយមួយដែរវាមិនមែនជារឿងគតិដែលត្រឹមត្រូវទេគតិដែលត្រឹមត្រូវខ្មែរយើងគឺមានតម្រងកម្ពស់ជាមធ្យមមនុស្សប្រុសវិញ 1.65
តែមាន1ម៉ែត្រ8ម៉ែត្រ9ម៉ែត្រ7ម៉ែត្រ7ជាងមានទាំងអស់តែដូចថាជាមធ្យមកាលណាជាមធ្យមគេមានយកអាចំនួនខ្លីអាចមានចំនួនទៀបបូកជាមួយចំនួនខ្ពស់ចែកគ្នាទៅវាឃើញមធ្យម1ម៉ែត្រ65បៀបហ្នឹងគឺហៅថាមធ្យមបាទអញ្ចឹងទៅខ្មែរយើងមនុស្សដូចតម្រង់ពួកយើងហ្នឹងឯងប៉ុនយើងនឹងឯងអត់មានយកណាមកធ្វើទេអត់មានមនុស្សធំណាមកធ្វើទេអានេះខ្ញុំសូមថាអញ្ចឹងហើយទៅនិយាយជាមួយអ្នកសិក្សារៀនសូត្រនិយាយជាមួយអ្នកសាស្ត្រាចារ្យអ្នកស្រាវជ្រាវតែនិយាយរឿងមនុស្សធំៗអ្នកជំនឿគឺគាត់និយាយអញ្ចឹងប៉ុន្តែបើគេអ្នកស្រាវជ្រាវអត់មានអញ្ចឹងទេអញ្ចឹងសួរថាថ្មទុនវាធ្វើម៉េចការថ្មទុននឹងត្រូវកម្ដៅថ្ងៃត្រូវខ្យល់គឺឡើងរឹងលឿនអញ្ចឹងកាលណាដែលគេកាត់កាលឋានមួយគេត្រូវប្រក់ស្បូវប្រក់រោងហើយហើយកាលណាគេកាត់គេបិទចិត្តហើយគេត្រូវដាក់បាវពួរឆ្លើងឬក៏ស្អីកណាត់អីដើម្បីផ្សើមវាកុំឲ្យឆាប់រឹងពេកកុំឲ្យឆាប់រឹងពេកដើម្បីរក្សាសំណើមរក្សាវាថ្មហ្នឹងទុនមិនមែនទុនលក្ខណៈទុនដូចផុកទេវាទុនមិនជ្រាបដីមិនចូលដីមិនចូលទឹកហើយពេលណាគេដឹកគេដឹងមិនខ្មិចគេកាត់ហើយគេដឹកគឺគេដាក់ក្របបាវពួរឆ្លើងឬក៏កណាត់អីដើម្បីផ្សើមហើយគេដឹកនឹងក្បូននឹងអីគេធ្វើប្រក់ទៀតក្បូននឹងមិនមែនបដែតដូចនៅក្នុងខ្សែភាពយន្តយើងដែលលៀតវាទៅថ្មរឹងអញ្ចឹងបងប្អូនខ្ញុំមិនចេះតែជឿប្រទេសបដាខ្ញុំទៅដល់ប្រាសាទមួយខ្ញុំពិនិត្យមើលថ្មហ្នឹងវាមិនមែនជាប្រភេទរឹងអំព្រឹសទេគឺប្រភេទទុនលើកឡើងនៅសម័យមហានគរដែលត្រូវការថ្មច្រើនពេកអាចយកថ្មអត់មានគុណភាពសម័យប្រគុនណាជាមានទី7ជាសម័យដ៏អស្ចារ្យមែនប៉ុន្តែសំណង់របស់លោកมันមានភាពថាអស្ចារ្យជាងសម័យប្រគុនណាសូរ្យវរ្ម័នទី2ទេពីព្រោះសម័យគុនណាជាមានទី2សូរ្យវរ្ម័នទី2លោកយកចិត្តទុកដាក់បំផុតតែសម័យមហានគរសម័យចក្រភពខ្មែរក្នុងរាជប្រគុនណាជាមានទី7ដោយសារថាកសាងនោះសម្បើមពេកមេជាងផងទូទាំងបើថាបើសិនយើងមើលពីលើវិញបើមានដ្រូនណាហើយយើងហោះមើលវិញថាថ្ងៃណាក៏អញ្ជូនថ្មថ្ងៃណាកាត់ថ្មថ្ងៃណាក៏ឆ្លាក់37ឆ្នាំបាទហើយកសាង1000ជាងប្រាសាទនៅដែនដីទាំងមូលខ្ញុំគិតថាថ្ងៃណា37ឆ្នាំលោកកសាងព្រមនេះឬហ្នឹងហ្នឹងអូជាងថាថ្ងៃណាក៏អញ្ជូនថ្មអូថ្មប៉ុន្តែលោកសាងបានច្រើនច្រើនប៉ុន្តែខ្ញុំនិយាយនេះមិនមែនបង្អន់បង្អាត់អីខូចប្រជេស្ដារបស់លោកទេតែគឺយើងធ្វើការស្រាវជ្រាវដើម្បីក៏បង្ហាញថាសំណង់ស្ថាបត្យកម្មវាមានល្អឥតខ្ចោះមានភាពតានភាពមមភាពត្រឹមត្រូវភាពសុក្រិតនឹងវាខុសគ្នាអញ្ចឹងហើយបានយើងបានជាឯកសារមកថ្មខ្លះយើងយកកញ្ចក់យើងគូសស្នាមចេញនឹងអញ្ចឹងបើយកកណ្ដាច់ដៃស្រួចទៅបន្តិចមកឆ្កឹះឆ្កៀលចេញក្បាច់បាត់ហើយមិនមែនរឹងពេកសំបីមកដល់ពេលនេះនៅតែឆ្កឹះឆ្កៀលកែក្បាច់ចេញលឿនប៉ុន្តែចង់និយាយថាថ្មហ្នឹងគេណាកាលណាអញ្ជូនកាលណាអីគេដាក់ផ្សើមដាក់កណាត់ដាក់ស្អីស្អីច្បាស់លាស់ត្រឹមត្រូវរបស់គេអញ្ចឹងបាទនេះហើយដែលយើងចង់ការដ្ឋានស្លោដែកក៏យើងមានការដ្ឋានជីកថ្មជីកអីក៏មានចំណេះដឹងដូនតាយើងពីមុនសម័យកសាងអង្គរហ្នឹងក៏មានរឿងអីដែលយើងដែលស្ដាច់តមីលមកវាអត់មានហេតុផលប៉ុន្តែខ្ញុំសូមបញ្ជាក់អញ្ចឹងការសាងសង់យើងអាចអញ្ជើញវិស្វករមកពីក្រៅប្រទេសបានទោះបីជាសម័យបច្ចុប្បន្នក៏ដោយប៉ុន្តែវិស្វករក្រៅប្រទេសក៏ពឹងផ្អែកទៅលើវិស្វករនៅក្នុងប្រទេសដែរនៅក្នុងនគរដែរហេតុអីពីព្រោះអ្នកនៅក្នុងដែនដីក្នុងនគរខ្មែរហ្នឹងគាត់ច្បាស់អំពីអាកាសធាតុអំពីអតុនិយមរបស់គាត់អំពីខ្យល់អំពីភ្លៀងអំពីទឹកអំពីដីរបស់គាត់វិស្វករប្រទេសក្រៅអាចនឹងពំយល់អាចនឹងពំដឹងត្រូវចំណាយពេលសិក្សាពីតំបន់នឹងសិន
ទៅគាត់អាចអញ្ចឹងយើងអាចថាយើងអាចហៅអានេះយើងនិយាយគាត់ថាកតាអាចណាពីព្រោះខ្ញុំនិយាយតែមិនបដិសេធគាត់ហេតុអីពីព្រោះយើងខ្ញុំស្រាវជ្រាវទៅក្នុងតំបន់តមីលហ្នឹងឃើញមានសំណង់ស្ថាបត្យកម្មប្រាសាទថ្មដែរប៉ុន្តែมันអត់ខ្ចោះទេសុំនិយាយมันប្រអាប់ទេតែมันអត់ខ្ចោះបើប្រៀបធៀបជាមួយនឹងអង្គរវត្តมันអាចឡើយគ្មានគីឡូទេយើងនិយាយចេះអញ្ចឹងមានថាគាត់អាចមានឬក៏យើងអាចបញ្ជូនណាយើងនិយាយសិតតកតាអាចទេมันបដិសេធគាត់តែយើងនិយាយកតាអាចតែបើយើងនិយាយពីកតាដែលខ្មែរយើងមានសមត្ថភាពខ្ពស់ណាស់ខ្ពស់បំផុតហើយដល់ពេលគាត់ទៅអាចបញ្ជូនអ្នកសិក្សាទៅមើលរូបមន្តរូបអីចឹងណាប៉ុន្តែរូបមន្តហ្នឹងអានេះខ្ញុំគាត់និយាយជ្រុងមួយដែលក្នុងជំនឿចិត្តខ្ញុំថាវាតិចតួចបំផុតដែលធ្វើបែបហ្នឹងដែលអញ្ជើញវិស្វករមកហ្នឹងហើយបើថាបកូនណារបស់ស្ដេចមហាចក្រចូឡាឬក៏ស្ដេចរបស់តមីលមកហ្នឹងទៀតធ្វើទៀតវាដូចជាដេកយុសអប់ឬក៏យកលោកដកប្រលឹងមកធ្វើមិនតែទៅដោយសារតែយើងក៏អ្វីដែលគាត់នឹងនេះគាត់ក៏មិនបានបង្ហាញថាកសាងមិនដែរកសាងយ៉ាងមិនដែរហើយឲ្យដំណើរយ៉ាងមិនយ៉ាងមិនយើងក៏អត់ដឹងប៉ុន្តែគាត់ថាបើជាថាដូចជាចំណងជើងស្រេចអញ្ចឹងចំណងយើងគាត់ថាកសាងដោយតមីលគីងបែបតែជារបស់តមីលអញ្ចឹងប៉ុន្តែជាថាសម័យអឺលូលើខាងដើមមិញដូចជាតិលហើយក៏ច្បាស់ចាស់មែនតើតទៅជាមួយនឹងប្រាសាទគូវត្តឥឡូវថាស្រេចតមីលជាអ្នកកសាងគូវត្តហើយចុះបើថាស្រេចខ្មែរអត់ចេះកសាងមែនចុះប្រាសាទផ្សេងពីអឺលូលើអញ្ចឹងប្រាសាទយើងរពន្ធប្រាសាទនៅខេត្តមួយកំពង់ធំទីព្រះបាត់តពងសិទ្ធប្រាសាទមកថឹកហ្នឹងមែនទេគាត់ណាអញ្ចឹងសួរតែប្រាសាទទាំងអស់ហ្នឹងពួកតំបិលមកក៏តំបិលមកក៏សាងគ្រប់ប្រាសាទហើយឬយើងវិញមែនទេគាត់ហ្នឹងបាទពួកខ្មែរយើងចេះកសាងទាំងអស់ប្រាសាទល្អល្អនៅបាត់តពងវិញគូមិញយីមិញអញ្ចឹងនៅប្រាសាទបំណន់ប្រាសាទប្រតែតអីហ្នឹងគឺប្រាសាទល្អល្អទាំងអីហ្នឹងបាទបាទបាទហើយនៅទីព្រះក៏ខ្វះអីប្រាសាទផ្សេងផ្សេងអញ្ចឹងបែរថាហើយអីបានតែគាត់លើកតែប្រាសាទអង្គរវត្តមួយជាប់ប្រាសាទផ្សេងផ្សេងហ្នឹងល្បីជាប់ UNESCO បើឬក៏ដោយសារតែនឹងល្បីជាយមលើឬយមហើយដែរបើអ្នកនយោបាយគេចូលចិត្តកេងចំណេញហើយបើអ្នកក៏ធ្វើមនោគមវិជ្ជាអីមួយក៏ចូលចិត្តកេងចំណេញបាទយើងមិនថាគាត់ទេណាយើងថាបើសិនជា style នយោបាយកាលណាគេរៀន case study វិទ្យាសាស្ត្រនយោបាយគេនិយាយពីការកេងចំណេញបាទអស់មកតែមនុស្សកំពុងតែប្រឆាំងហើយមនុស្សនឹងចង់ភ្ជាប់ទៅជាមេដឹកនាំទៅរួមប្រឆាំងហើយប្រកែកជាងគេទៅគាត់ខ្លាចមេដឹកនាំភ្លាមហ្នឹងអញ្ចឹងណាជា hero ហ្នឹងហើយ hero អាហ្នឹងគឺ style នៃវិទ្យាសាស្ត្រនយោបាយ style គេធ្វើអញ្ចឹងដែរហ្នឹងហើយយើងសាក់សម័យទៅកន្លែងគូលឹកដើមមិញតិចទៅជាមួយទៅឲ្យកខ្មែរយើងដូចយើងអាចទៅជាការឆ្លើយតបជាមួយនឹងខាងពាក្យពីថៃដែរថៃក៏តែងតែនិយាយថាប្រាសាទអង្គរវត្តអីហ្នឹងគឺថាកសាងដោយឥណ្ឌាអញ្ចឹងបាទបាទអញ្ចឹងយើងអាចស៊ូទៅខាងថៃវិញចុះអាប្រាសាទផ្សេងផ្សេងហ្នឹងដែលទម្រង់នៅក្នុងកសាងហ្នឹងសឹងថាមិនទៅជាខុសគ្នាប្រហែលហ្នឹងទោះតែមិនឥណ្ឌាទៅកសាងដែរបាទប្រាសាទយើងអាចនិយាយអញ្ចឹងដែរប្រវត្តិសាស្ត្រយើងវាពាក់ព័ន្ធចេះមួយទៀតបាទដែលវាមានការច្រឡោកច្រឡំដែលយើងថាយើងកាត់ឥណ្ឌាកាត់អីហ្នឹងគឺជាការច្រឡោកច្រឡំដ៏ធ្ងន់ធ្ងរបំផុតសម្រាប់ការស្រាវជ្រាវរបស់ខ្ញុំណាខ្មែរយើងគ្មានជាប់សាច់ឈាមអីទេជាមួយឥណ្ឌានេះវាគ្រាន់តែថាច្រឡំរឿងកៅដិននៃនឹងថាខ្មែរយើងតកតងជាមួយនឹងពនាងលឿវីអីហ្នឹងហើយលឿពនាងលឿវីគឺកូនរបស់ណាគេពនាងលឿវីកូនរបស់ប្រម៉ែច័ន្ទលឿវយុទ្ធទេវីប្រម៉ែច័ន្ទលឿវយុទ្ធទេវីជាកូនរបស់ណាគេជាកូនរបស់ប្រម៉ែច័ន្ទពភវតីទេវីប្រម៉ែច័ន្ទពភវតីទេវីកូនរបស់ណាគេកូនរបស់លោកយាយ
អមាវតីទេវីអមាវតីទេវីជាកូនរបស់នរណាគេគឺកូនរបស់ប្រកូនណាកៅធានហើយឈ្មោះអញ្ចឹងអញ្ចឹងមិនមែនចិនទេណាសំបញ្ជាក់ថាភាសាបុរាណភាសាខ្មែរបុរាណទៅតែមកដល់ចំនួនប្រមែមានតមាវតីទេវីដែលមានប្រើឈ្មោះក្នុងរាជវង្សប្រើជាពាក្យបាលីពាក្យសំស្ក្រឹតអីចឹងណាប៉ុន្តែនៅភ្ជាប់មិនទាន់លះលែងឈ្មោះបុរាណខ្មែរទេឧបមាថាប្របាទហ្វាន់ជីម៉ាន់ឬក៏គេហៅថាប្របាទស្រីមៀឈ្មោះតែមួយតែឈ្មោះលោកឈ្មោះដើមកុចេនហ្វាន់ជីមៀនសូរិយវង្សស្រីមៀឃើញទេហើយប្របាទកៅដិននេះឈ្មោះដើមឈ្មោះកៅកម្ពុកៅកម្ពុនេះរហូតដល់អ្នកខ្លះឯកសារខ្លះនិយាយអីស្រីកម្ពុភាសាវាច្រឡុកច្រឡំប្រវត្តិសាស្ត្របុកបាល់ពេកតែឈ្មោះលោកកូរងកូមេរាជាកៅដិនសូរិយវង្សហ៊ុនទៀនឃើញទេឈ្មោះវែងវែងអញ្ចឹងហៅកាត់យើងហៅតែហ៊ុនទៀនប្របាទហ៊ុនទៀនឬប្របាទកៅដិនហើយខ្លះទៅឯកសារប្រះថោងអីចឹងទៅវារឿងច្បងច្បល់ថាតែឥឡូវនេះខ្ញុំកំពុងតែចងក្រងប្រវត្តិសាស្ត្រនឹងឲ្យរឹតតែល្អឥតខ្ចោះដើម្បីឲ្យខ្មែរយើងមានគោលគំនិតឈរលើខ្លួនឯងមិនមែនជាឥណ្ឌាទេអរិយធម៌វប្បធម៌ឥណ្ឌាយើងយកតិចតួចណាស់បងប្អូនខ្ញុំសុំនិយាយអញ្ចឹងឯកសារយោងច្រើនឯកសារយោងពីព្រោះអញ្ចឹងហើយបានខ្ញុំចងក្រងប្រវត្តិសភៅមួយគឺខ្ញុំជឿក្បាលខ្លាំងណាស់ឯកសារយោងចំណាយពេលវេលាចំណាយការហត់នឿយចំណាយការគិតវិភាគមិនមែនត្រឹមតែឯកសារយោងគឺគិតវិភាគទៀតអានេះមកអញ្ចឹងនេះវាតាក់ទងស្អីគ្នាឥឡូវឧទាហរណ៍ថាវិស័យប្រវត្តិសាស្ត្រលោកគ្រូអ្នកគ្រូលោកសាស្ត្រាចារ្យមិនមែនពឹងទៅលើតែសំណេរមនុស្សជំនាន់ទាំងស្រុងទេត្រូវពឹងទៅលើផ្នែកមុនអាគមត្រូវពឹងទៅលើកំណាយបុរេប្រវត្តិដែលយើងមើលកំណាយណាយើងត្រូវមើលរឿងក្បាច់គុណយើងត្រូវមើលរឿងសង្គ្រាមយើងត្រូវមើលរឿងភ្លេងអ្នកជំនាញភ្លេងគាត់ភ្លេងគាត់ច្បាស់មកគាត់មកអ្នកជំនាញមុនអាគមគាត់ជំនាញមុនអាគមមុនអាគមខ្លះលោកតានិយាយពុកម៉ែបងប្អូនអត់មានពាក្យបាលីសំស្ក្រឹតសោះតែស្រាប់តែសូត្រផាច់ផាច់ផាច់ស្ដោះផាច់ទូចេញអាពឹសពោះពឹសក្អែបនេះខ្ញុំព្រួយហើយខ្ញុំនិយាយនេះមិនមែនប្រឌិតភូតភយទាំងអស់ឃើញឃើញយ៉ាក់ស្ដែងហើយគិតមើលគូសាក់សម័យថាពាក្យគេថាមុនអាគមឬថាបាលីខ្លះមិនមែនតែទៅគឺពាក្យខ្មែរនោះពាក្យហ្នឹងគឺខ្មែរយើងសម័យខមសម័យគួយសម័យភ្នងហ្នឹងគាត់ចេះហើយសម័យកុលសម្ព័ន្ធជាច្រើនគឺគាត់ខ្ញុំឧទាហរណ៍ចង់និយាយថាឥឡូវគ្រូនិយាយអញ្ចឹងសួរថាវិធីពេទ្យសម័យបុរាណដែលវាគ្មានមន្ទីរពេទ្យអីទាំងអស់តើគេព្យាបាលមិនខ្មិចគឺគេមានព្យាបាលតាមឆ្នាំតាមស្លឹកតាមអីឥឡូវឧទាហរណ៍ថាខ្ញុំបង្រៀនពុកម៉ែបងប្អូនមួយចោះសាក់ចាត់ទៅក្នុងវិធីក្នុងវីដេអូនេះជាសារៈសំខាន់ឧទាហរណ៍ថាគេសួរថាអាទិត្យយកដើមចាន់យកមើមគេយកស្លឹកពុតយករឹសបរោះយកផ្កាសក់យកផ្លែសៅយកក្របបាទកាលណាគេឈឺពឹបគេសុតពឹបវាត្រូវអូត្រូវថ្ងៃអង្គារយកស្លឹកអ្នកហ្នឹងយកស្លឹកអីដើម្បីស្លោយកមកស្ងោដើម្បីព្យាបាលគាត់ឧទាហរណ៍ថាបើសិនជាគាត់កាត់តម្រងនោមទីពឹបពឹបគេចាប់ដើមពឹបពឹបមកគេដឹងថាត្រូវយកស្លឹកអីដែលថាព្យាបាលផ្សះគេនេះទៀតគេថាប្រភេទស្លឹកចាត់ប្រភេទស្លឹកចាត់ប្រភេទស្លឹកបាហាត់ប្រភេទស្លឹកជូអែមប្រភេទស្លឹកល្វីងស្រាប់តែវិជាគេដេញមកថាប្រភេទស្លឹកចាត់បាហាត់អទាយមកទៀតស្លឹកចេកពុកម៉ែបងប្អូនយកស្លឹកចេកទៅស្ងោមកព្យាបាលតម្រងនោមព្យាបាលក្រពេញប្រូស្តាតបើសិនជាមនុស្សប្រុសនឹងក៏ខ្សោយផ្លូវភេទដាក់ទៅគឺប្រកែតែម្ដងហើយខ្ញុំនិយាយចេះមិនលេងលេងមែនតើអានេះយើងនិយាយតាមបែបក្បួនមន្តអាគមឬបែបក្បួនបុរាណវិជាពេទ្យបុរាណវិជាពេទ្យនោះវាពាក់ព័ន្ធជាមួយហោរាពាក់ព័ន្ធជាមួយមន្តអាគមអាមន្តអាគមនោះវាពាក់ព័ន្ធជាមួយពេទ្យបុរាណវាពាក់ព័ន្ធជាមួយហោរានោះវាពាក់ព័ន្ធជាមួយពាក់ព័ន្ធគ្នាទាំងអស់បាទ
ហើយมันអាចយកជ្រុងមួយមួយតិចតួចមកវិភាគប្រវត្តិសាស្ត្រទាំងមូលបានទេខ្ញុំចង់នេះកំណាយវត្ថុបុរាណរបស់ប្រើប្រាស់សុទ្ធតែមានតម្លៃក្នុងការវិភាគក្នុងប្រវត្តិសាស្ត្រអញ្ចឹងហើយបានខ្ញុំទៅសេសភៅវត្តសាស្ត្រខ្ញុំចោះទៅហើយចោះទៅទៀតនៅតំបន់មួយចំនួនទៀតខ្ញុំមិនតាន់បានចោះដោយសារខ្ញុំមិនតាន់មានលទ្ធភាពមិនដឹងទៅសុំជំនួយខាងណាបានអញ្ចឹងយល់ពួកខ្ញុំមានន័យថាតើតោងជាមួយនឹងកន្លែងដូចលោកលើកមិនថាបល័យពេលខ្លះពាក្យហ្នឹងពាក្យខ្មែរសុទ្ធពេលខ្លះពាក្យវាមិនដឹងជាភាសាអីគឺបាទនៅដល់ពេលមកសម័យបកូណាកូចិនវ៉ាន់ជេមានសូរិយាវងស្រីមាសឬក៏ប្របាទស្រីមាសនេះគឺលោកចាប់ផ្ដើមបញ្ចូលសាសនាអតិទេពហិណ្ឌូប្រមាញ់សាសនាបញ្ចូលក្នុងរាជការបញ្ចូលក្នុងចង់និយាយថាលោកយកលទ្ធិសាសរបស់ប្រមាញ់សាសនាយកមកគោរពបូជាបញ្ចូលក្នុងរាជការតែមិនមែនបញ្ចូលឲ្យប្រជាជនទាំងមូលទេប្រជាជនទាំងមូលមានសិទ្ធិគោរពផ្សេងៗតាមបែបជំនឿម្ចាស់ស្រុកតាមបែបជំនឿរបស់ពួកគាត់ហើយតែបកូនណារាជាដែលដំងយកប្រមាញ់សាសនាបញ្ចូលមកគោរពធំជាងគេហ្នឹងគឺបកូនណាស្រីមាននេះឯងដែលជាសម័យបង្កើតនៅគេថាកងតបជើងទឹកខ្លាំងជាងគេបន្ទាប់អំពីលោកយាយលោកយាយគឺពនាងលាវយីគឺជាយាយបង្កើតរបស់ប្របាទស្រីមាហើយបច្ចុប្បន្នវែងណាបច្ចុប្បន្នពនាងដូចជា103ឆ្នាំហើយបកូនណាកៅដិនដូចជាបច្ចុប្បន្ន100ដូចជា90ជាងឆ្នាំខ្ញុំសេក្នុងឯកសារបានចាំបាទបាទហ្នឹងជាចំណុចពិសេសពិសេសថាខ្មែរយើងអច្ឆរិយៈណាស់ឲ្យតែយើងដាក់ចិត្តសិក្សាស្រាវជ្រាវទៅទៅយើងនឹងឃើញរឿងផ្លែកផ្លែកល្អអស្ចារ្យហើយប្រទេសជិតខាងគេចាំតែយើងវង្វេងនឹងអាំងកេងចំណេញនឹងអាំងបញ្ចូលនៅខួរក្បាលថ្មីមកឲ្យយើងច្របូកច្របល់រហូតដល់រឿងខំនេះខ្មែរនៅប្រកាន់តាមដែលថាស្លប់ស្ដាប់សាស្ត្រាចារ្យថៃឬក៏ហើយនិយាយថាខំនឹងជាភាសាថៃអ្នកហៅខ្មែរហ្នឹងមិនមែនទេបងប្អូនខ្មែរហ្នឹងគឺខំខំហ្នឹងគឺជាកុលសម្ព័ន្ធខ្មែរដំបូងនៅក្នុងទឹកដីភ្នំកលែនដែលគេហៅថានគរភ្នំនោះក្រុងវណ្ណុំដំបូងហ្នឹងហើយចឹងមានន័យថាវាថាលើកថាថៃខំអីទៅគាត់ពាក្យខំហ្នឹងក៏ត្រូវពាក្យថៃទុនមានហ្នឹងអត់តន់មានទេតាំងពី5ជាង5ហើយសួរថាណ៎ណាជាអ្នកបង្រួមបង្រួមគាត់កើតជាង500ជាងឆ្នាំមុនគ្រិស្តសករាជតែឆ្នាំដែលបង្រួមមុនគេគឺឆ្នាំ498មុនគ្រិស្តសករាជដោយព្រះម៉ែអម៉ាគេមិនហៅព្រះហ្នឹងណាគេហៅម៉ែមេគេហៅមេឲ្យខ្លាយមកម៉ែតាមគាត់មេសម្ព័ន្ធហើយមេសម្ព័ន្ធពាក្យមេសម្ព័ន្ធនេះជាពាក្យបាលីទៀតយើងមិនគួរប្រើទេបើក្នុងសម័យហ្នឹងបើគេប្រើមេកន្ទ្រាញអីហ្នឹងឬក៏មេកន្ត្រាញវាតាមសំនៀងសម័យនោះយើងអត់ស្មានអត់ត្រូវណានឹងតែមេកន្ត្រាញមេកន្ត្រាញមេកន្ត្រានអីចឹងណាខ្ញុំតែជួបមុនហ្នឹងឯងពណ៌មកពណ៌គាត់នៅប្រើពាក្យមេសម្ព័ន្ធឬមេកន្ត្រាញកន្ត្រាញហ្នឹងហើយប៉ុន្តែគេថាអញ្ចឹងបុរាណគេប្រើកន្ត្រាញគេអត់ឲ្យប្រើពាក្យមេកន្ត្រាញហ្នឹងខ្លាចអបគមមេកន្ត្រាញហ្នឹងធំពេកហ្នឹងហើយគាត់ថាប្រើតែម្ចាស់ស្រុកហ្នឹងហ្នឹងហ្នឹងបាទខ្ញុំទៅជួបជាមួយហ្នឹងតាមពិតទៅគឺដើមឡើយយើងកុំហៅកសម្ព័ន្ធខ្ញុំចង់ប្រើពាក្យថាតំបន់មេកន្ទ្រាញហ្នឹងទៅមេកន្ទ្រាញហើយមេកន្ទ្រាញដែលកើតដែលបង្រួមគឺជាស្ត្រីទៀតហើយបើក្នុងឯកសារព្រះគ្រូភុំណាក្រីនិយាយពីក្បាច់គុនខមវិញគឺក្នុងដែនដីអាស៊ីអាគ្នេយ៍គេដឹកនាំដល់មនុស្សស្រីនោះប្រុសឡើងបានផ្លិតគឺមនុស្សស្រីទៀតមនុស្សស្រីរហូតមកដល់ពនាងលីវយីហើយដល់ឯកសារវត្តសាសមួយចំនួនថាកៅដិនឡើងពេលដែលបានពនាងលីវយីឡើងមិនមែនទេប្រកូនណាកៅដិននេះគឺត្រឹមមាជាសម្ដេចទេណាជាអ្នកដែលបានគោរពងារជាទីសម្ដេចមុនគេហើយបានងារជាទីសម្ដេចហ្នឹងទៅគ្រប់គ្រងនៅរាជធានីក្រុងនៅខេត្តឃ្លាំងហើយពនាងគ្រប់គ្រងនៅកំពង់សាលាហើយដល់ពេលកូនស្រីពនាងដែលមានសម្បត្តិពីពងពោះឈ្មោះកូចេនអតីតទេវី
គ្រប់គ្រងនៅតំបន់តាកែវដែលក្រោយមកហៅសិវៈបុរៈឬក៏វិយាថាបុរៈកំពង់សាលានៅកពតកំពង់សាលាគឺដូចជាកាត់ចូលនៅក្នុងខេត្តសែនអនុបច្ចុប្បន្នហើយមានជាស្រុកមួយឈ្មោះកំពង់សាលាហើយខ្ញុំមិនទាន់បានទៅដល់ភូមិសាស្ត្រនឹងផ្ទាល់ផងពីព្រោះខ្ញុំទៅសេយើងកាលណាយើងចងក្រងយើងត្រូវចុះផ្ទាល់ទៅដើម្បីយើងឃើញចាក់ស្ដែងយើងអាចវិភាគបានស៊ីជម្រៅកាលណាយើងមិនទាន់ចុះទៅដល់តំបន់តែម្ដងយើងពិបាកនឹងវិភាគពិបាកនឹងសមាសម័យទៅសេអត់ចេញទៅសេចេញចេញវាច្បោលគេថាកំពីវត្តសាស្ត្រដែលអត់មានព្រលឹងដែលមានការស្មានស្មាននៃការវិភាគព្រាវព្រាវណាអញ្ចឹងគឺការច្បាស់លាស់គឺនិយាយទៅត្រូវការទុនធំណាបើសិនជាខ្ញុំមានតែកញ្ចប់ថវិកាសម្រាប់ស្រាវជ្រាវខ្ញុំចោះទៅតំបន់ទាំងអស់នៅក្នុងអតីតកាលដែនដីចក្រភពខ្មែរទាំងថៃទាំងឡាវទាំងកម្ពុជាក្រោមទាំងវៀតណាមបច្ចុប្បន្នហើយទាំងមានសម្ព័ន្ធមិត្តជាមួយនឹងនគរឥណ្ឌូនេស៊ីនគរជ្វាហ្នឹងឥណ្ឌូនេស៊ីជ្វាហ្នឹងហើយមានពាក់ព័ន្ធជាមួយចិនមួយទៀតណាអញ្ចឹងគេថាអូអស្ចារ្យណាស់ហ្នឹងហើយគូចឹងយើងងាកទៅប្រធានបទរបស់យើងវិញដែលថាសកលគាត់និយាយថាដែលប្រាសាទអង្គរវត្តកសាងដោយព្រះបាទដោយស្ដេចតាមៀហ្នឹងគឺវាជារឿងមួយផ្នែកដែលគាត់លើកឡើងបែបណាក៏ប៉ុន្តែអ្វីដែលយើងលើកហ្នឹងក៏ហ្នឹងគឺលោកបងប្អូនអាចស្ដាប់បានស្ដាប់បានហើយថាតើអ្វីដែលគាត់លើកហ្នឹងវាជាការពិតដែរឬអត់ហ្នឹងហើយគូណោះព្រោះយើងទេលើកក៏បើយើងលើកមកដូចគូលើកមកមិញហ្នឹងគឺថាដូចប្រាសាទអីផ្សេងផ្សេងហ្នឹងវាល្មមសំរុំមកវត្តស្ដាប់បានហើយហ្នឹងយល់អញ្ចឹងឥឡូវគូមានអីចុងក្រោយពួកដូចជាយើងយូរដែរហើយបាទជាចុងក្រោយនេះខ្ញុំគាត់ថាសាថាយើងសាមគ្គីគ្នាទៅហើយកុំយើងបរទេសក៏យើងជឿយើងរៀនមើលកន្លែងល្អល្អប៉ុន្តែតាមពិតទៅខ្មែរយើងមានចំណុចមានរឿងដែលល្អល្អច្រើនខ្ពង់ខ្ពស់បំផុតដែលតាមអ្វីដែលខ្ញុំសិក្សាស្រាវជ្រាវមកហើយកុំតន់បដិសេធកុំតន់ធាក់ចោលកុំតន់កាត់ទុកអ្នកប្រាជ្ញឬក៏អ្នកស្រាវជ្រាវថ្មីពីព្រោះអ្នកស្រាវជ្រាវថ្មីដូចជារូបខ្ញុំបាទអីនេះគឺខ្ញុំមានបំណងតែមួយគត់គឺចង់បង្ហាញការពិតឲ្យកូនខ្មែរដឹងខ្លួនឯងដូចខ្ញុំនិយាយថាកាលណាមនុស្សវង្វេងដូចថាមនុស្សនឹងអ្នកខ្លាំងដល់ពេលគាត់វង្វេងគាត់មិនអាចបង្កើតភាពខ្លាំងម្ដងទៀតបានទេលុះត្រាតែយើងធ្វើម៉េចធ្វើយ៉ាងណាធ្វើយ៉ាងម៉េចឲ្យគាត់ដឹងខ្លួនឡើងវិញសិនបាទដឹងខ្លួនឡើងវិញពេលនោះដល់ពេលគាត់ណាស់ភ្ញាក់ស្មារតីថាគាត់ដឹងខ្លួនថាគាត់គាត់ជាអ្នកខ្លាំងគាត់ជាអ្នកមានណាពីមុនគាត់ជាសិទ្ធិណាអញ្ចឹងគាត់ទោះបីជាគាត់បាត់បង់វិញក៏ដោយប៉ុន្តែសក្តានុពលសមត្ថភាពសិទ្ធិរបស់គាត់គាត់នឹងអាចធ្វើឡើងវិញបានយ៉ាងណាមិញប្រវត្តិសាស្ត្រយើងដែលសង្គ្រាមខ្ទេចខ្ទីមកដល់ពេលនេះយើងពង្រែងអស់ហើយយើងលែងមានមោទនភាពសម្រាប់ជាតិសាសន៍ខ្មែរខ្លួនឯងរហូតមានតែភាពអាម៉ាស់ជាមួយនឹងសម័យខ្មែរក្រហមប៉ុន្តែសម្រាប់ខ្ញុំមិនដែររំលឹកទៅដល់ខ្មែរក្រហមប្រមាណនេះគឺខ្ញុំរំលឹកទៅដល់ភាពអស្ចារ្យរបស់ខ្មែរទៅប៉ុណ្ណឹងហើយចង់គោះឲ្យខ្មែរយើងដឹងខ្លួនឯងភ្ញាក់ទៅកាលណាយើងភ្ញាក់យើងអាចមានកម្លាំងចិត្តខ្លាំងហើយគិតថាធ្វើអ្វីដែលមិនចង់ឲ្យអាប់អោតដល់ខ្មែរទៅកាលណាយើងមានមនសិការយើងមានមោទនភាពមោទកភាពសម្រាប់ជាតិខ្លួនឯងហើយយើងនឹងធ្វើអ្វីដែលល្អល្អហើយគឺគិតមុខមាត់ជាតិណាស់មិនហ៊ានបង្កឬក៏ធ្វើអ្វីដែលមិនល្អដល់ជាតិយើងទេយើងខ្មាស់គេយើងចង់ធ្វើអ្វីដែលធ្វើឲ្យជាតិគេគោរពកោតសរសើរនឹងជាសាររបស់ខ្ញុំខ្ញុំចាប់អារម្មណ៍កន្លែងនៅគូនិយាយថាអ្វីបច្ចុប្បន្ននេះគឺខ្មែរយើងទៅតែពង្រីកបាទក៏ពិតកន្លែងនេះគឺព្រះអង្គមនុស្សវិសេសចិត្តនេះលោកក៏ធ្លាប់ជាដែរបាទលោកទទួលលោកក៏មានសន្តិការដែរបាទតជាមួយនឹងថាមកយើងបច្ចុប្បន្ននេះក៏ប៉ុន្តែវង្វេងបាទមែនតើទៅរឿងទាំងអស់នេះសិតតែបងប្អូនឃើញផ្ទាល់ភ្នែកយើងអត់ចាំបាច់ទេយើងថាថ្មីយើងវង្វេងកន្លែងណាក៏បងប្អូនអាចឃើញខ្លួនឯងហើយបច្ចុប្បន្ននេះអញ្ចឹងណា
ចឹងដោយលពូលលើខាងដើមមិញតកតងជាមួយនឹងរឿងដូនតារបស់យើងនេះគឺពិតជាវាអត់មានពាក្យអីដែលក្រៅតែពីពាក្យថាអស្ចារ្យអច្ឆរិយៈបើយើងប្រើពាក្យមួយម៉ាត់នេះគឺវាអត់ដឹងថាមានពាក្យអីទេមិនមែនតែទៅយើងមើលពីសំណងការសាងសង់របស់ដូនតារបស់យើងដូចជាការបន្តការប្រើប្រាស់ពាក្យពេចន៍ភាសាស្អីស្អីនេះគឺថាបើយើងគិតជុំគិតឡើងពិភាក្សាមើលសិក្សាមើលទៅគឺអស្ចារ្យនៅនៅសល់ពាក្យមួយទៀតគឺថាអត់មានពាក្យអីមួយទៀតមានពាក្យមួយទៀតគឺមហាអច្ឆរិយៈហ្នឹងហើយវាអាចលើសនឹងទៀតបាទដូចថាបើសិនតែយើងសិក្សាដោយលោកគ្រូដែលអ្នកសិក្សាអញ្ចឹងយើងសិក្សាស្រាវជ្រាវមើលទៅគឺរហូតដល់យើងប្រើពាក្យមួយថាធ្វើអីគឺគិតអំពីជាតិហ្នឹងហើយធ្វើអីគឺគិតអំពីរបស់ដូនតាមិនហ៊ានបំផ្លាញមិនហ៊ានអីទេមុននឹងការសាងសង់ស្អីមួយក៏ដោយគឺមិនហ៊ានបំផ្លាញរបស់ដូនតាទេហ្នឹងគឺຕົកដោយបច្ចុប្បន្ននេះអញ្ចឹងយើងមិនបាច់និយាយណាឆ្ងាយយើងនិយាយតែអ្វីដែលយើងមើលឃើញចុះឧទាហរណ៍តាដើមស្នោតមួយអញ្ចឹងណាគូមុននឹងយើងកសាងអីមួយគឺមិនគួរបំផ្លាញដើមស្នោតទេឧទាហរណ៍អញ្ចឹងដើមស្នោតជាតំណាងជាតិមួយដែរហើយដើមស្នោតក៏មិនងាយនឹងដុះមិនងាយនឹងធំបាននេះកន្លែងពេលយូរដើមស្នោតមែនតើទៅជាខោអាវរបស់អង្គរវត្តឡើយបាទហ្នឹងហើយពូមើលមិនតែទៅវាអស់ចាំតែនេះគឺឧទាហរណ៍មួយទេក៏ពិតមានរឿងចាំទៅទៅដែរដែលយើងនិយាយអំពីគេដូនតារបស់យើងនេះគឺមកថាអស្ចារ្យកណ្ដងបងបាទនឹងបងប្អូនអញ្ចឹងមានសំឡេងកាននៅខាងក្រោយអញ្ចឹងយើងសូមបញ្ចប់វីដេអូដំណឹងចុះបងប្អូនអរគុណសម្រាប់ការតាមដានទស្សនាបើសិនជាចាំបានជាមួយនឹងគ្រូតាមរៈនិយាយទៅមានគណិតកន្លែងណាខ្វះខាតបងប្អូនអាចធ្វើការចេះស្រ័យឬក៏បងប្អូនអាចផ្ដល់ជាយោបល់បន្ថែមនិយាយទៅបងប្អូនអាចធ្វើការខមមិននៅពីក្រោមវីដេអូរបស់ខ្ញុំបាទទាំងពីរនេះផងដែរពីព្រោះដោយសារតែអ្វីដែលជាការលើកឡើងគឺដើម្បីបងប្អូនទាំងអស់គ្នាយល់អាចជាការបំផុសនៅគំនិតបងប្អូនទាំងអស់គ្នាឲ្យមានការស្រាវជ្រាវការសិក្សាក៏ដូចជាការចាប់អារម្មណ៍នៅគេដូនតារបស់យើងបងប្អូនណាបាទពីព្រោះយើងគ្មានអីទៅបង្ហាញបរទេសក្រៅអំពីគេដូនតានឹងទេបាទមានអ្នករបស់គេដូនតានឹងដើម្បីទៅបង្ហាញបរទេសឲ្យគេចាប់អារម្មណ៍ឲ្យគេចូលមកទស្សនាឲ្យគេចូលមកប្រទេសរបស់យើងបងប្អូនណាចឹងអរគុណចាស់សម្រាប់ការតាមដានតាមទស្សនានៅវីដេអូមួយនេះហើយយើងនឹងធ្វើវីដេអូថ្មីថ្មីទៀតចែករំលែកបងប្អូនអរគុណបើសិនជាបងប្អូនចង់តាមដានកុំភ្លេចចុច Subscribe ទាំង Channel របស់ខ្ញុំ Reader League ឬចុច Channel របស់លោកគ្រូប្រជាគ្រូតបរៈយើងជួបគ្នានៅក្នុងវីដេអូក្រោយបាទសូមគោរពជម្រាបលាជូនពរបងប្អូនសុខភាពល្អសុខណាស់បងប្អូន